ប៉ាលីណាឃីម ចាអើយនាងខ្ញុំ សូម ហ្នឹង ជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីและនាងកញ្ញាថ្ងៃនេះយើងខ្ញុំបានរៀបចំបើកនៅកម្មវិធីជ្រើសរើសប្រុសស្អាតស្រីស្អាតប្រចាំឆ្នាំ2006 ចា អស់រយៈជាច្រើនឆ្នាំមកហើយគឺថាក្រោយសង្គ្រាមលោកលើកទី2ខ្ញុំបាននេះទំនេរយូរដោយសារលើពិភពលោកយើងនេះមានសុខសន្តិភាពឥឡូវនេះខ្ញុំបានវិលមកចូលធ្វើជាពិធីករក្នុងការជ្រើសរើសក្នុងថ្ងៃនេះដើម្បីរកប្រុសស្អាតស្រីស្អាតដែលយើងខ្ញុំជម្រើសតាំងពីភូមិ អូតាមភូមិ ឃុំ ឃុំ ស្រុក ស្រុក ខេត្ត ខេត្ត 24ខេត្ត ចា ដែលមានបងប្អូនយើងចូលរួមរាប់លានអ្នកក្នុងមួយខេត្តមួយខេត្ត ចា ហើយយើងជ្រើសរើសបានតែមួយចំនួនប៉ុណ្ណោះដើម្បីមកជំរុះចម្រាញ់ ចា ពួត ហ្នឹង កិន ងាប់ហើយស្កាត់ ឲ្យវាចេញអ្នកណាដែលស្អាតដែលសមដែលមើលទៅសាច់កុំឲ្យឃើញទៅសាច់ឃើញវាវសោះបា តែ ទ យើងអាចដល់គេរើសិតតែស្អាតស្អាតមកចឹង ការជ្រើសរើសថ្ងៃនេះគឺថា គេឲ្យសុក្រិត មានគណៈមេប្រយោគដែលធ្វើការដោយសុក្រិតគ្មានលំអៀង ចា ហើយក្នុងពិធីថ្ងៃនេះយើងខ្ញុំត្រូវជ្រើសរើសរកប្រុសស្អាតស្រីស្អាតបើបានជាប់លេខហើយយើងខ្ញុំនឹងបញ្ជូនទៅសហរដ្ឋអាមេរិកដើម្បីចូលរួមជ្រើសរើសរកប្រុសស្អាតស្រីស្អាតលើពិភពលោកដើម្បីទទួលនៅជ័យរង្វាន់ធំជាទីបំផុតបាទ អូចាប៉ុន្តែថ្ងៃនេះគឺថាគណៈកម្មការហ្នឹងមានចំនួន3រូប បាទបាទបាទ ចាកូនតាំងពីខ្ញុំតាំងពីអ្នកទៀតមាន5រូប បាទបាទ ចាអូយគណៈកម្មការទី1ហ្នឹងឈ្មោះថាតោងកំពើ តោងកំពើ ចាតោង បាទ បាទខ្ញុំនឹងឲ្យទៀតបាទ អូបាទបាទបាទ ចាតោងកំពើហ្នឹងហ៎ បាទ តោងកំពើគឺកំប៉ោង បាទ ហើយត្រូវឲ្យវាត្រូវឲ្យសមជាមួយប៉ានីឡា អេតោងកំពើកុំឲ្យតោងកំពៀអាហ្នឹងទាកំប៉ោងវិញ អេមនុស្សធម្មតាតា បាទ ចាអើយ ចាចា ចាមានលោកមួយទៀតហៅថាសោតរហេចា អូសោតតាហេសោតរហេ សោតរហេ សោតរហេ អូ ហើយសោតរហេហ្នឹង បាទ ងាប់ហើយមកសោតរហេហ្នឹងយ៉ាប់ដល់ហើយ លោកជាគណៈមេប្រយោគដែលមកពីប្រទេសឥណ្ឌា ឥណ្ឌា ឥណ្ឌាបាទលោកធ្លាប់ចូលធ្វើមេប្រយោគក្នុងការប្រឡងទូទាំងពិភពលោកក្រោមពីការធ្វើមេប្រយោគនៅប្រទេសកម្ពុជារួចហើយនេះលោកនឹងទៅធ្វើមេប្រយោគនៅទ្វីបអាក់ទិកអាក់ទិកនឹងស្ថានលើទ្វីបមួយដែលអត់មានមនុស្សតែម្នាក់សូម្បីតែសត្វក៏គ្មានហ៎បាទ អូយអូយទៅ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 ឲ្យពិន្ទុអ្នកណា ទៅឲ្យខ្លួនឯងនឹងទៅ អើយ អើយចាំបានថាហ្នឹងណា អូយ៉ាប់ ចាហើយសូមជម្រាបថាកញ្ញាដែលអង្គុយកណ្ដាលហ្នឹងថាស្រស់ប្រុសព្រៃហ្នឹងគឺហៅពុយតឡង ពុយតឡង ចា ពុយតឡង ពុយតឡង បងតលុយបាទមកធ្វើលេខប្រយោគហ្នឹងដើម្បីរឿងលុយកាក់ហ្នឹងហើយ ត្រូវហើយ បាទ ចាឥឡូវនេះគឺថាគណៈកម្មការហ្នឹងមាន3រូបចាមាន3រូបហ្នឹងគឺហៅឈ្មោះរួចហើយហើយ អេមិនលឺសូត្រហៅលោកប៉ាលីណាគីមកចននាងឈ្មោះអី ខ្ញុំ ដែរ ឈ្មោះអាលីសាលីនចា មុខអាលីសាលីន ខ្ញុំមុខមកចា មុខជាងប៉ែលទៀត ប៉ែលមុខខ្ញុំហ្នឹងមិនមែនមុខដបងប៉ោងឯងទេ ពេលហ្នឹងយើងអីប្រុសអាប់គេស្រី អាប់គេស្រី ដល់គេប្រយុទ្ធឲ្យគេមុខគេប៉ុណ្ណឹងប៉ែលមើលច្បាស់មើលហាក់ស្មោះ ឥឡូវកម្មវិធីយើងខ្ញុំឈានចូលដល់ប្រឡងរូបសម្ផស្សការជ្រើសរើសប្រុសស្អាតស្រីស្អាតដែលរកអ្នកណាដែលរូបដាច់គេនៅក្នុងពេលបន្តិចទៀតនេះលោកស្រីអ្នកនាងកញ្ញានឹងបានឃើញប្រុសស្អាតស្រីស្អាតជាពុំខានជាបន្តទៅទៀតនេះសូមប្រកាសប្រុសស្អាតស្រីស្អាតដែលបានចូលរួមប្រឡង ឥឡូវនេះនាង ខ្ញុំសូមប្រកាសប្រុសស្អាតដែលពាក់ផ្លាកលេខ1គឺតម្រូវទៅលើលោករ៉ូសា រ៉ូសា រ៉ូសាហើយរ៉ូសានេះមុខដូចយ៉ាងអីអ្នកបាប៊ូ ខ្ញុំចេះតែប្រអាប់មុខចឹងអីបាប៊ូមើលច្បាស់មែនទេមុខនេះមុខពៀនណូ ចាគាត់ ស្វាសុទ្ធ គាត់មិនមែនពៀនណគាត់មិនមែនស្វាគាត់មិនមែនអ្វីទាំងអស់អ្នកទាំងអស់គ្នាយល់ច្រឡំហើយគឺគាត់គូខុសចាគាត់មកពីរតនគិរី ចាំបានតោសតមក ចាសូមជម្រាបផងដែរថាលោករ៉ូសានេះគាត់គឺជាអ្នកមានគូតកខ្ពស់ចាគឺមើលតែគាត់ខ្ពស់ស្រាប់ហើយចាក្រុមគ្រួសាររបស់គាត់មានទ្រព្យសម្បត្តិច្រើនណាស់ហើយនៅក្នុងរតនគិរីនឹងគឺគាត់អ្នកមានជាងគេកាលពីជាតិមុនចា មានតាំងពីជាតិមុនមកអួតជាតិនេះ រីឯស្រីស្អាតដែលពាក់ផ្លាកលេខ1 ដើមឈើសុទ្ធ គឺណយវាសនាទេវី អូ ចាយក្រុមចាំសុទ្ធ នាងគឺជាស្រីស្អាតមកពីខេត្តកោះង ហើយនៅកណ្ដាលកោះខ្ចប់ជួបអត់ប៉ើងទៅបាត់ទៀតនេះយ៉ា រូបសម្រស់នាងស្អាតទន់ភ្លួនហើយមើលទៅឃើញតែសរសៃនិងវាវមុខញញឹមស្រស់ខេត្តកោះងគឺនៅជិតខេត្តកោះវាទស្សនិកជនមើលហើយមើលទៀតដកចិត្តបាត់អារម្មណ៍រហូតដល់នាងទៅអង្គុយរវល់វល់ហើយមិនភ្នែកទស្សនិកជនក៏បាត់ភ្នែកដែរ ហើយមុខនេះបើដួលលើខ្នល់មុតខ្នល់ទៀតនេះ កោះងចឹងបានរៀងង ណែលេខ1លេខ1ខាងបរោះលេខ1ខាងនារីនឹងស្អាតអស់ស្ទះអស់ ហាស៊ីគ្នាហ្មង ចាឥឡូវនេះគឺប្រុសស្អាតពាក់ផ្លាកលេខ2តម្រូវទៅលើលោកតារាអុកហា អូឡៃនេះពួកពិភពផ្សេងនេះតាអូអូអូ ណែណែណែសំទោសពិធីករណែជួយឲ្យអាទិត្យនឹងវាងើបឈរបានទេមិនចាំអាចដើរអង្គុយ ចាសូមជម្រាបតាអស់ហើយសំណឹង អូ អូពួកគេប៉ុណ្ណឹង ពួកនេះទៅចុះពីថាអស់មកទេ ហើយឈ្មោះបុប្ផា បុប្ផាទៀត តើលោកមកពីខេត្តណាដែរ គាត់មកពីខេត្តបាត់ឈើ បាត់ឈើ បាត់ឈើខេត្តណាលោក បាត់ដបងអី បាត់ដបង បាអូបាត់ដបង នឹងដបងនេះ លោកមានកម្ពស់ប្រហែលជា2.60ម៉ែត្រអាចចូលរួមប្រជុំខាងទ្វីបអឺរ៉ុបមុខតែស៊ីលុយដាច់គេតែម្ដងបាទ សាំមនុស្សទៀមមួយ ឥឡូវនេះគឺថាចូលដល់វគ្គបន្តទៀតលោកប៉ាលីណាឃីម បាទបាទបាទយើងកំពុងតែប្រកាសប្រុសស្អាតស្រីស្អាតជាបន្តទៅទៀតក៏ប៉ុន្តែយើងពិភាក្សាមើលលើបេក្ខជនបេក្ខនារីទាំង3រូបហ្នឹង ចា គឺមើលទៅទន់ភ្លន់សុភាពរៀបសារអង្គុយអត់ស្ងៀមសោះ អង្គុយអត់នៅគ្នានៅស្ងៀមមិនបងឯងចេះតែនិយាយចឹងបើនៅស្ងៀមនោះបានឯងក៏មនុស្សតាមឈើបាត់ហើយ អុយបរោះដែលពាក់ផ្លាកលេខ1នោះអង្គុយសង្ហេសង្ហោយនឹកស្ដាយផ្ទះស្ដាយឡានស្ដាយកង់ពីព្រោះគាត់អាយុកាន់តែនេះទៅហើយដែរ មកប្រឡងនេះប្រឡងប្រឡងផ្ដាំចង់បានរូបសម្រស់មុនពេលចូលភ្នោ ចាពេលនេះកំពុងតែប្រកាសប្រុសស្អាតស្រីស្អាតឥឡូវនេះប្រុសស្អាតស្រីស្អាតទាំង3រូបកំពុងតែអង្គុយប៉ុន្តែទស្សនិកជនគាត់ជាឆ្ងល់ថាមានតែ3នាក់នោះទេអីប៉ុន្តែបងអស់សង្ឃឹម បាទមានទៀតមានទៀតបាទ ចាឥឡូវនេះយើងខ្ញុំសូមប្រកាសជាបន្តទៅទៀតតម្រូវទៅលើស្រីស្អាតពាក់ផ្លាកលេខ ហាហេ មក លេខប្រហែល ហេហេហេ ណែ មិនមិនឲ្យពេទ្យចាប់យកទៅដាក់ អីមិនអី ចាសួរសួរថាសួរសួរថាខ្ញុំខ្ញុំខ្ញុំមកតាមខែចា ណែអី ខែណាមកខែណាអត់អត់ឃើញឈ្មោះខ្ញុំទេអត់ឃើញឈ្មោះខ្ញុំសោះ ណែអូ ហើយមិនចាប់យកចូលពេទ្យចូលអី អូលោកអត់ដឹងអីខ្ញុំហ្នឹងស្រីស្អាតដល់ប្រចាំភូមិចា អូយហើយហើយហើយពិធីកពិធីការនីហើយមិនឲ្យជាមនុស្សអញ្ចឹងមកហ៎ លោកគណៈកម្មការខ្ញុំមកប្រចាំភូមិគឺលេខ1ហ្នឹងតែ អូយមិនក៏គ្មានប្រាក់លេខគ្មានអីគេ គាត់ថាជាប់ជាប់ជាប់ចំណាក់ថ្នាក់ដល់អស់លេខ អូងាប់អញហើយ ប្រចាំប្រចាំភូមិព្រៃខ្នោតភូមិព្រៃខ្នោត ចាចាយកខុសហើយមិនមែនប្រចាំភូមិព្រៃខ្នោតទេចា ហើយប្រចាំកន្លែងណាភូមិអី ចារុក អូយយាយភូមិភូមិសំខាន់ ភូមិចារុកឲ្យចុះសង្កាត់អី អូសង្កាត់លោករៀន សង្កាត់លោករៀន ឆាំងខាង ខាងលោករង អូពួកនេះសពួកព្រៃស្បាតទេតា ខេតអី អូ អត់ឃើញណាអត់ឃើញ សដាសរោ ឥឡូវចេះយើងប្រជុំគណៈកម្មការទាំង3បើសិនជានាងមកហើយយើងគួរតែអនុគ្រោះឲ្យនាងចូលប្រឡងប្រកួតប្រជែងក្នុងប្រុសស្អាតស្រីស្អាតចុះ បើចឹងយើងសញ្ញាចឹងណែណែណែអអនៅតែប្រាប់ឈ្មោះ ឥឡូវយើងខ្ញុំសូមអភ័យទោសអំពីសំណាក់ភ្ញៀវកិត្តិយសទាំងអស់ដោយកញ្ញាមានចិត្តរំភើបហើយស្រឡាញ់នៅការជ្រើសរើសរូបស្អាតក្នុងពេលនេះ បាទ មានសុខចិត្តចាយលុយខ្លួនឯងសុខចិត្តហូបបាយខ្លួនឯងកាត់មកប្រឡងប្រុសស្អាត បាទបាទបាទឥឡូវសួរដាក់ឈ្មោះដាក់អីបញ្ចូល ឥឡូវ អត់ប្រាប់ឈ្មោះទេ ឈ្មោះអី នាងឈ្មោះអីដែរ ចាខ្ញុំឈ្មោះស្អែកធៀបខ្ចី ស្អែកធៀបខ្ចី អូយស្មានតែកញ្ញាលេលើ ស្អែកធៀបអាយុប្រហែលហើយ ចាឆ្នាំនេះចូលឆ្នាំហើយចានាងខ្ញុំ7 10ចា 7 10 7 10លោកគណៈកម្មការអាចបញ្ចូលបាន 7 10សក បញ្ចូលស្អី យុវជនពាក់ផ្លាកលេខ1ដែរសក ឲ្យគណៈកម្មការបញ្ចូលស្អី ខ្ញុំសុំចូលបានអត់ចា ហ៎ សុំចូលសុំបញ្ចូលមក អត់ទេនាងបើវាវារំភើបពេកអញ្ចឹងកុំបាច់បញ្ចូលទុកឲ្យខ្ញុំពិធីករបញ្ចូលឲ្យបាទ ចាចាអត់ទេខ្ញុំខ្ញុំសុំឲ្យបងបងគណៈកម្មការ មិនមិន សុំឲ្យបងគណៈកម្មការជួយបញ្ចូលផងចា ហេខ្ញុំបញ្ចូលឲ្យតើអត់ទាន់ដឹងខ្លួនទេ ណែមិនអីទេនាងបើពិធីករនិងគណៈកម្មការទី1មិនអាចបញ្ចូលបានគណៈកម្មការទី3បញ្ចូលឲ្យនាងបានបាទ ឥឡូវបញ្ចូលណែចា ណែឲ្យណែមិនណែសំខាន់ទៅលើនាង បញ្ចូលស្អីណែណែហ្នឹងបញ្ចូលស្អី ឈ្មោះហ្នឹង ចូលឈ្មោះនេះឲ្យចូលឈ្មោះពេញឲ្យបន្អែមពេញសភៅយើងអស់ ជើងជើងអីណែស្អែមខ្ចី អាចធៀបខ្ចីបាទ ចាសូមជួយ ណាសុំសុំមើលមើលបង្ហាញបង្ហាញរៀងនេះមើលអូហ្នឹងណាហ្នឹងហ្នឹងបញ្ចូលបានអាចបញ្ចូលក្នុងបញ្ជីណាណាអាហ្នឹងអាហ្នឹងអានេះនេះណា តលេង មិននេះបើបកែញុក ណែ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 អាប្រឆាត់ហ្នឹងណាអាហ្នឹងណាអាហ្នឹងធំរែងតិចមិនថាចឹងថាកម្មការ ចាបានអើយចាំបានថាមានសំមានក្រុម អត់សុំមីនេះណែពិធីករពិធីការនេះប្រកាស នេះសិនអ្នកល្បីពិធីករ គឺក្នុងពេលនេះក្នុងនាមខ្ញុំបានជាពិធីករសូមសម្ដែងនៅអំណរអគុណចំពោះកញ្ញាស្រកែខៀវខ្ចីដែលមានអាយុ7ដល់10 ចា បាទ ណែសុំសុំឲ្យបេក្ខជនទី1អាអានទឹកជួយស្ទាបដង្ហើមមកមិនអង្គុយស្ទាបទឹកមាត់ដល់ទេនេះបេក្ខជនទី1នេះស្ទាបបេះដូងអូអត់អី ជួយទឹកទឹកទឹក មិន ចាឥឡូវនេះសូមអញ្ជើញទស្សនិកជនទស្សនាជាបន្តទៀតស្រីស្អាតពាក់ផ្លាលេខ2កញ្ញាយ៉យពិសិដ្ឋ ចេញមកពេកបាទ យេហើយមុខនេះមុខដូចដីមិនតាន់រស់ហើយមិញ ចាកញ្ញាមកពីខេត្តសៀម សៀមបាទ សៀម ចាខេត្តសៀមកំភ្លៀងចាកំភ្លៀងផនត្រកៀកធំជាក្រមុំដ៏ល្បីប្រចាំខេត្ត អូមិនល្បីខាងជួស្រែ ហ្នឹងហើយ ចាមិនមែនទេគេមិនមែនរកស៊ីធម្មតាទេ តំណែងកន្ថេក សង្ស័យនាងអាសាផ្លោះបន្លាយ ចាសូមជម្រាបថាកញ្ញាមួយរូបនេះមិនមែនជាមនុស្សធម្មតាទេចាគាត់អ្នករស់ស៊ីធំគឺរាវលៀស អូ ចាគាត់ថារាវលៀសជាតោនជាតោន អូ ដល់ពិធីការនេះនិយាយចឹងបានស្រឡឹងមើលភក្ត្រាយូរដូចក្រុមមុខ តែដាក់ ចាសូមអញ្ជើញទៅកាន់ទីកន្លែងចា គេខ្ចងសោះ ឥឡូវយើងខ្ញុំសូមបំបាយអារម្មណ៍ដល់លោក ជាទីកទីកទីកសំទោសសំទោសអង្គុយកន្លែងហាហាអី អាអត់ទុនណែនាងនាងអត់តមានលេខចឹងឲ្យគេដាក់លេខរៀងឃើញគេមកនាងអាចចេញពីជើងម៉ាហ្នឹង បាទតិចតិចទៅ តិចតិចនាងស្អែកខៀវខ្ចីហើយអាទឹកឯងនេះអាមុខដូចហនុមាននេះអង្គុយស្ងៀមអាទឹកឯងវាផ្លាក់លេខ1គាត់ឯងនោះមុខដូចហនុមាន ហ្នឹងហើយ ឥឡូវយើងខ្ញុំសូមបង្វែរអារម្មណ៍បងប្អូនទស្សនិកជនទាំងអស់មកពិនិត្យតាមដាននៅប្រុសស្អាតចាត់ដែលមានពាក់ផ្លាកលេខ3គឺលោកវ៉ាន់សំឡោះ នេះវ៉ាន់សំឡោះ វ៉ាន់សំឡោះបាទ អូអាមិនហ៎អូយាយអូយ រៀងសង្ហាល្បីធ្វើដំណើរដើរលឿនជាងរត់លោកមកពីខេត្តសៀមរាប អូណែជើងលោកមកដៃគោល បាទ សុំសុំសុំតគណៈបងបងកម្មការណែលោកលោកលោកខាងនឹងក្តារដូចជារៀបឲ្យបណ្ដើជាលាក់ស្បោម៉ែ ណែទៅស៊ូគេផ្ទាល់ ចាសុំតអង្គុយខុសហើយចា ណែមិនបានដើរលាក់តែរៀបសោះ លោកមានរូបសម្ផស្សស្អាតក្តារស្មើដើរផ្អៀង បាទ បាទអញ្ញឹមហើយមានថ្មិញមាសចំកណ្ដាលទៅទៀតបាទ ប៉ិនពិធីករណែណែភ្នែកសម្លឹងមើលទៅខាងណាភ្នែក មើលទៅមើលត្រង់ឃើញឆ្វេងទៅ មិនសម្លក់មកខាងពួកខ្ញុំ អញ្ចឹងបានន័យថាភ្នែកនឹងភ្នែកណែអន្តរជាតិហៅស៊ីក្លូម៉ូតូដប់មក ហើយប្រវត្តិគាត់ជាកូនអ្នកមានពូជពងជើងពីក្មេងមិនតាន់ខូចទេតែគាត់ទៅបត់ជើងលើបង្គន់ចាំថៃប្រាថៃប្រាតបាក់ស្វិតជើងខាង នេះគឺថាបាន គ្មានរបៀបគ្មានរបៀប ចាឥឡូវនេះសូមប្រកាសជាបន្តទៀតស្រីស្អាតពាក់ផ្លាលេខ3គឺតម្រូវទៅលើកញ្ញាកកបានម៉េះ កកបានម៉េះ អូមិនអីនោះ ខ្ញុំចាំថ្មីមួយ យេយេមើលថ្មីដូចខ្លោងទ្វារវត្តថ្មី ហើយណាកញ្ញាហ្នឹងអូ អី ចាកញ្ញាគេស្រីស្អាតប្រចាំខេត្តពោធិ៍សាត់ អូពោធិ៍សាត់អញសៀមរាបហ្នឹងហើយផ្អៀង គឺឧបនិស្ស័យតាំងពីជាតិមុនហើយរូបរាងក៏ប្រហែល សុំសុំ ក៏ប្រហែលបាទពាក់ស្លាកលេខ3នៅគ្នាទៀត ជួយឲ្យកញ្ញាមិញឲ្យញឹមភាសាទៀតដាក់ទស្សនិកជនទៀត ហើយជើនេះនេះហើយជើយពាក់ពាក់អាវខ្មៅហ្នឹងមិន ជួយញឹមបាទ កូនខ្ញុំកូនខ្ញុំ បាទអរគុណអរគុណបាទអរគុណជើ ថ្មីអស់លីង បាទបាទជើជើ ហើយចំណាយមកប្រឡងដែរក៏អី ទេនាំកូនមក នាំមកហើយ ចាហើយសូមជម្រាបបន្ថែមផងថាកញ្ញាមួយរូបនេះគាត់មានចរិតរៀបសាររំទុំជាពិសេសគឺស្ត្រីខ្មែរយើងសម្ពុតក្នុងខ្នប់ អូយស្អីស្អីហីអូ ចាសូមជម្រាបថានាងមិនចូលចិត្តនិយាយអ្វីទេចាជេរក៏មិនឈឺនិយាយក៏មិនលឺធ្វើមិនដឹងចាបានន័យថាគាត់ស្ដាប់មិនលឺអីសោះហើយមិនចេះនិយាយទៀត សូមជម្រាបថាកូនខ្ញុំនេះទោះបីណានានិយាយតាមក៏មិនតដែរកូន អូចឹងទេ ចាគាត់គឺជាបញ្ញពិតកល្យាណីស្រី5ប្រការមិនចេះ បញ្ញពិតកល្យាណីតាមពិតទៅតាមខ្ញុំឮតំណែងដែលមកចុះប្រវត្តិរូបប្រហែលជានាងខ្លាំងផងកូនចា អញ្ចឹង អុយបានសេចក្តីថាលោកមេប្រយោគថាគាត់នឹងអត់មានថ្មិញដោយសារអាយុមិនទាន់គ្រប់ដល់ដល់ដុសថ្មិញ អូចឹងស្កៅអីស្កៅរោគនេះ ស្កៅរោគ បាទអូឬដងបាត ឬ ស្កៅរោគពីឪពុក អូរោគពីអូអូអូមែន រោគហ្នឹងរោគពីឪពុកមក បាទកន្តពូតពូអាលឺស្កៅហ្នឹងមិនមិនធម្មតាទេបាទ ធម្មជាតិ បាទបាទ ហើយ ចាឥឡូវនេះគឺសូមប្រកាសជាបន្តទៀតលោកប៉ាលីណាឃីម បាទបាទឥឡូវជាបន្តបន្ទាប់ទៅទៀតនេះក្នុងនាមយើងខ្ញុំជាពិធីករសូមបង្វែរអារម្មណ៍អស់លោកជាទស្សនិកជនទាំងអស់មកជួបនៅប្រុសស្អាតយើងម្នាក់ទៀតដែលពាក់ផ្លាកលេ ហា លេខម៉ាន លេខម៉ាន អត់មានលេខផង អត់លេខ ណែណែណែអូនមកធ្វើអីអត់លេខអត់អីគេហៅអ្នកមានលេខនេះមកធ្វើអីមកធ្វើអី ល្មិច ម៉េច មកពីណាមកនេះណាឲ្យចូល លេខលេខគេគេដាក់តាឡានដែរ អេគេមានផ្លាកលេខកំប្លុក អូស្អាតស្អីស្អាតគេមានលេខរៀងរបស់គេ ទេខ្ញុំតបងពុនគេអត់យកខ្ញុំទេយកឡានណា ពិធីករពិធីការនេះយ៉ាងម៉េច អើបងឯងមកពីពីភូមិណា បាទ ភូមិណា ភូមិដេរឆាន ភូមិដេរឆាន ដេរឆានទៀត នៅខេត្តយើងនេះ ខេត្តណា ខេត្តព្រៃរនាម ហាទលេសា ព្រៃរនាម ទលេសា ណាលោកលោកគណៈមេប្រយោគស្គាល់ទេព្រៃរនាមហ្នឹងរាប់រំដៅថាព្រៃត្រង់ណា ព្រៃរនាមហ្នឹងព្រៃរនាមចិត្តព្រៃស្បាត ព្រៃស្បាត ហ្នឹង មាត់បាំង មាត់បាំងហ្នឹង ព្រៃរនាមនិយាយអត់គាត់ព្រៃរនាម ឯណា អូយធ្វើគណៈកម្មការអត់គាត់ព្រៃរនាមអេមិនទេ ស្គាល់តាស្គាល់តា ស្គាល់អត់ ស្គាល់តា ព្រៃរនាមព្រៃវែងនេះ ទេណែនាង ចា វិធីកខ្ញុំដូចធ្លាប់ឃើញណែប្អូននឹងកាន់ក្តារឈ្នួនទៅសេដាក់មុខចេះថតដាក់កសែត មកអត់ទេអត់ទេ អត់ទេ អត់ដែរទេ ដែរទេ អូតាកាន់នឹងពូឯងកាន់នៅឈរក្បែរខ្ញុំហ៎ ខ្ញុំតែស្គាល់ ច្រឡំហើយ ច្រឡំហើយ កាន់ឈរមួយគ្នា ខ្ញុំឈរឈរម្នាក់ឯងដែរ ស្គាល់គ្នាចឹង ស្គាល់ ធ្លាប់ស្គាល់គ្នាបាទហើយណែ ថ្ងៃតែមួយ ណាអូនឯងប៉ុន្តែឥឡូវចេះឲ្យមកនឹងមានបំណងអីដែលគេគេកំពុងធ្វើកម្មវិធីប្រឡងនោះប្រុសស្អាតស្រីស្អាតណាជ្រើសរើស ខ្ញុំមកប្រឡងដែរបង ហើយប្រឡងគេត្រូវមានផ្លាកលេខ មានអីមានឈ្មោះមានអី ហើយមានឈ្មោះអីប្រាប់គេប្រាប់ពិធីករអត់គេ ឈ្មោះអីអូនឈ្មោះអីឥឡូវចង់បញ្ចូលឈ្មោះ បាទ ឲ្យមិនទេឲ្យនាងបញ្ចូលហើយ នាងបញ្ចូលនាង ចាខ្ញុំចៃដន្យអីនោះឲ្យបញ្ចូលហង អត់បញ្ចូលបន្តិចទៅតែចូលកងកងបន្តិចទៅវាធ្លាប់ បាទខុសត្រូវអីខ្ញុំនេះខ្ញុំដឹងខ្លាហើយ ធ្លាប់មិនម៉េចបើគ្នាមិនដែរធ្លាប់ហង ណែឲ្យចូលដល់ទឹកឯងមកប្រឡងប្រុសស្អាតហ្នឹងឲ្យស្លៀកពាក់យ៉ាងហ្នឹងមើលទៅសក់កត្រើងណែហ្នឹងបើសម័យពីមុនពីបុព្វកាលកាលខាងដើមសំបីតែចូលរោងអាខោនរោងកុនហ្នឹងពួកគេមិនឲ្យចូលដែរ ស្អីគេបុព្វកាលហ្នឹង បុព្វកាលពីកាលពីពេលមុននោះ កាលពីប្រហែលចំនួនមុន ហ្នឹងហើយគេមិនឲ្យចូលផងសំបីរោងកុនរោងអាខោនគេមិនឲ្យចូលផងប៉ុន្តែឥឡូវហ្នឹងដោយសារពេលនេះណាហើយខ្ញុំអនុគ្រោះឥឡូវទៅឈរមកកន្លែងសិនណា ខ្ញុំបើពីដើមខ្ញុំមានទៅចូលខ្ញុំទៅមកចូលឥឡូវហ្នឹងវាទាស់ខុ ទៅ ស ឈរមកកន្លែងសិន ហើយឈូឈូឈ្មោះហើយ ដាក់ឈ្មោះទៅដាក់ឈ្មោះបញ្ចូលនេះ ខាងណែខាងចូលខាងណែ ចូលណែ តែនាងទូជាងខ្ញុំទេបើតែចូលមិនកើតទេខ្ញុំអ្នកធំជាងបានចូល គេបញ្ចូលឯនេះហើយបានតែប្រកាសឯនោះខាងក្រោយម្លោះហើយឯនេះបញ្ឈរចំហចាំបញ្ចូល ទឹក ឲ្យបានបញ្ចេញទេ ទៅបាក់ស្អីរឿងអាដីហ្នឹងមិនគេខាង ខាងណែខាងណែ គេជួយសម្រួល ចូលមិនចូលលើខាងនេះទេណា បើធ្វើមេប្រយោគបានបញ្ចូលញឹក បាទខ្ញុំឈ្មោះគាត់គាត់គាត់ឈ្មោះ ហ្នឹងហើយដាក់ ឈ្មោះខ្ជិប ឈ្មោះខ្ជិប បើជួនណាចំហដែរនាងជួនណាចំហដែរ អូយ មានពេលឡើងមានពេលបាទ ខ្ជិបលោកចឹងដាក់យកមកនេះខ្ជិបឬចំហ បាទបាទបាទខ្ជិបអី ខ្ជិបខ្ជិបលាចំហ ខ្ជិបចំហទៅទេឲ្យមានជួនជាអ្នកកដាលលាឲ្យចំហក៏ ខ្ជិបចំហ ខ្ជិបចំហ ខ្ជិបចំហបាទបាទបាទអរគុណច្រើនអរគុណច្រើន កាលពីមុនបងអូនខ្ញុំឈ្មោះដែរឈ្មោះខ្ជិបដែរប៉ុន្តែអត់ចំហខ្ជិបចំហុយវិញ អូ អត់មិនអត់ចំហុយ វាចូលចិត្តធ្វើអាកោ អូមុខរបរនោះអាកោ ឥឡូវពួកគ្រឿងចំហុយ ខ្ញុំជាប់ហ៎ អេមិនតន់រឿងជាប់ទៅពួក ចាំបច្ចេកសមត្ថភាពសិន លោកអូនឯងមកប្រឡងបំណងចង់បានជ័យលាភីលេខប្រហែលមើលខ្ញុំសួរ ខ្ញុំអត់ទេខ្ញុំអត់លោភលន់ឲ្យតែបានលេខលើគេយកហ៎អ៊ំ ហ៎ អត់លោភលន់ទៀតបើតែលេខ មើលឥឡូវមកនេះមើលទឹកចំហឯងនិយាយឲ្យអត់ទឹកខ្ជិប បាទបាទ ខ្ជិប បាទ ចំហ ខ្ជិបនឹងជីជាតិដល់ហៅក្រៅចំហ បាទប៉ុន្តែប៉ុន្តែគេបកប្រែបល័យខ្ញុំអត់ដឹងថាម៉េចទេខ្ជិបខ្ជិប ខ្ជិបនឹងបានសេចក្តីថាបាត់បាត់ដល់ចំហបានក្តីថាមើលទៅល្វឹងល្វើយ ល្វឹងល្វើយ បាទឥឡូវបងឯងចង់បានបន្ទុកប្រឡងនឹងចង់បានជ័យលាភីលើគេចង់បានរង្វាន់លើគេ លេខ1ផងអ៊ំ បាទខ្ញុំជូនបានប៉ុន្តែបងអូនមានលុយទេ បាទ មានលុយទេ អត់ទេ ទិញសបុតកប៉ាល់ហោះទៅយកពិន្ទុនៅឯកាលីហ្វ័រញ៉ានោះ ខ្ញុំយកលេខ10វិញទេ អញ្ចឹងអញ្ចឹងឈរមកកន្លែងសិន អង្គុយអង្គុយអង្គុយ អូនណាភ្លេចសួរមួយទៀត បាទបាទបាទ អាយុប្រហែល ខ្ញុំ14 14 ហែ14អត់ទាន់ដល់ អេ14ស្ទើរបន្ថយអាយុដែរនិយាយត្រង់ អត់ថន់ថន់ 41 41 14ហើយ41មើល 41ជ្រុលទៀតដែរ អត់អីទទួលដែរពូណាតាមជើងលេខហ្នឹងគេមើលឲ្យគាត់41ហ្នឹងយ៉ាងយូរ2ខែទៀតងាប់បាត់ អត់ទេងាប់មីរោគមាន មីរោគ 41ហ្នឹងសួយម៉ែ សួយម៉ែ ចាឥឡូវនេះបន្តទៅទៀតចាស្រីស្អាតពាក់ផ្លាកលេខ4គឺកញ្ញាអាហុប អេអាហុប ចា កញ្ញាអាហុប និយាយមិនឈប់តតែអត់ថ្មិញ តែ ណាកញ្ញាមកពីខាងកំពង់ឆ្នាំង កញ្ញាហុប ជីសាំងមកបានជីឡានអត់ទេ សំណាអូ ហុបមែន នៅកំពង់ឆ្នាំងសង្សារនាងអាសាស៊ីខ្ជុងបានមិនសូវមានថ្មិញ ទេដល់ឃើញកញ្ញានឹងទៅនឹកឃើញកុនរឿងអដែងខ្មោចខាងម្ដាយណាតូចណាស់គាត់ ដំណើរមួយមួយ បាទ ដូចខ្លាចដួលល្មិញដែរ អាយុប្រហែលជាក្រោម8ដល់អាវវាលកធំ អើគេមានលេខមានគេមានលេខនាងឯងសេរី ថយមក ចា សូមប្រកាសជាបន្តទៅទៀតតើអានាងពិធីករមានកញ្ញាពាក់ផ្លាកលេខប្រហែលទៀតបាទ ចាកញ្ញាដែលពាក់ផ្លាកលេខ5បានចេញមកបន្តិចទៀតនេះហើយប៉ុន្តែចៃតំអីត្រូវគ្រោះថ្នាក់ចរាចរណ៍ នៅលេខ4ខាងបរោះ បានមិនអីទេមកទៀតអីចាំ ហ៎ចរាចរណ៍មិនអី គ្រោះថ្នាក់ចរាចរណ៍មិនបញ្ហាអ្វីទេអត់ តែបុកដើមឈើហ្នឹងឯង មានពេលដែលធ្វើដំណើរចេញពីភូមិមកជាផ្លូវពីរអត់មានផ្លូវចេញចូលម៉ូតូកង់មានជាអាគោដល់អាគោនឹងវាទៅហាត់ស្រាគោវាសវឹកបុកដើមស្វា ចាប៉ុន្តែនាងគ្មានគ្រោះថ្នាក់អ្វីទេ បាទនាងគ្រោះថ្នាក់អីទេគ្រាន់តែវាដាច់ចុងជើងបន្តិច ចឹង ចង់មិនកំណាំមិនរួច មិនមកពេលមក ចាមកហើយមកហើយ មកហើយប៉ុន្តែជើងដែលឈឺដោះទុកឲ្យពេទ្យនោះហើយវាមកទៅមក ចឹងគេឲ្យតំណែងមកមិញប្រាប់ខ្ញុំថាចរាចរណ៍អត់មានគ្រោះថ្នាក់អីងាប់តែមនុស្សទេ ចាកញ្ញាពាក់ផ្លាកលេខ5តម្រូវទៅលើកញ្ញា ឆែបផល ហេអូ ឆាល់ផែ អូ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 អាអាណែអូឆែប ណែហូរស្អី កញ្ញាកញ្ញា កញ្ញា កញ្ញា ណែដើរហ្នឹងបានដឹងថាឆែបត្មងនេះដល់ដើរបានដឹង ដឹងគាត់មើលស្រាមិនទៅដឹង ពាក់ជំនួសភ្លើងស្តុក អាអ អៀងអៀងចឹងអត់កកាត់ទេ អរគុណអរគុណ កាត់កពុត ជើញជើញទៅខាងនោះខាងនោះកញ្ញាទៅខាងនោះ ជូនទៅ អត់ទេបាយទេ ឲ្យតែពាក់អាវក្រហមដូចគ្នាគឺមានអារម្មណ៍គាត់ចង់ជូនក៏បាន អេអត់លេងទៅមកខាងណាលោកគណៈកម្មការ ហាហេ ខ្ញុំខ្ញុំតោចិត្តណា រឿងអី តោចិត្តទៅត្រង់ថាគេរឿងអីខ្ញុំនឹងមិនមែនជាមនុស្សណាគេដេញខ្ញុំគ្រប់តែកន្លែងគ្រប់តែពេលនាទីអញ្ចឹង មានមានមានកន្លែងមានកន្លែង មានកន្លែងបានគេមានផ្លាកលេខ សុំទោសនាងអត់មានកន្លែងអង្គុយនៅអីហ្នឹងហ៎ ចា មិនអីទេបងអ្នកភ្លេង5នាក់គាត់ស្ម័គ្រទទួលរង្វាន់នោះ អូយបានទេតែចេញនេះធំបាយ ណែយើងណាយើងគ្រាន់តែថាអត់មានឈ្មោះឲ្យចាំតែគេបញ្ចូលដូចនេះចេះខាត់ខាត់ទៅអ្នកចាំកម្មការទៅបញ្ចូល ខាងនេះបានទេចាអេ អត់ចាយអង្គុយអី អាទឹកនេះមិនមិននិយាយដល់ចាប់និយាយឲ្យគេអង្គុយពីលើ មកគ្នាអត់កន្លែងអង្គុយមកអង្គុយ អូ អេខុសរបៀប ណាណាណានាងអង្គុយក្នុងចុះអរគុណច្រើន ឥឡូវដើម្បីបង្វែរអារម្មណ៍បងប្អូនយើងដែលនៅរួមចាំហើយរួមចាំទៀតតើចុងក្រោយគេនេះគឺថាស្រីស្អាតដែលមានពាក់ផ្លាក អូបែបស្អាតជាងគេ លេខគីឡូលេខ6 គីឡូលេខ 6លេខ6 លេខ6ទេ អា ដូចជាឈ្មោះផល ដូចជាឈ្មោះ ផល អលកាលីន អេផលមិន អលកាលីនកញ្ញាមកពីខេត្តកណ្ដាលទម្ងន់ស្រាលអាយុច្រើន អូអូណែ កម្មវិធីថ្ងៃនេះសំណាងចែកបោកមក ហ្នឹងហ្នឹងហើយសង្ស័យជាតិមុននាងអាសាលក់កែ នាង កែបោក សុខភាពបរិបូរណ៍ប្រអប់ជើងបើទិញស្បែកជើងលេខ11កាត់បាន2ពាក់បាទហើយញៀមស្រស់ថ្មិញមាសអមបញ្ចេញនៅពន្លឺផ្លេកផ្លេកខ្សែក្រវ៉ាត់ក៏ធំស្ដួយលើកដូច អី ទៅប្រគុណណាស្ទះប្រគុណហ្នឹង នាងឈ្មោះអលកាលីន អលកាលីន ណែមើលម្រាមដៃដូចដលងដៃខ្លា អលកាលីនប៉ិនកាលីន ចាសូមជម្រាបថាបេក្ខជនបេក្ខនារីថ្ងៃនេះគឺមកអស់ហើយ គេទិញតែរហូតហើយ ចេញទៅ ណា គេអត់លេ នាងដែលមានវាសនាបានមកចូលរួមជ្រើសរើសស្រីស្អាតដែលគេដេញរាល់លើកមានសំណាងហើយបន្តិចទៀតទៅអង្គុយក្រោមកៅអីហើយនាងឥឡូវយើងនៅសល់បេក្ខនារីមួយរូបទៀតដែលពាក់ផ្លេកលេខ លេខផ្លេកលេខ ផ្លាកលេខ ផ្លាកខ្ញុំរៀបថាផ្លាកប៉ុន្តែខ្ញុំថានេះសិន ផ្លាកលេខអាស៊ាន ផ្លាកលេខ7គឺកញ្ញាកតុល កតុលអុក អូយជននេះកញ្ញានឹងហើមកលៀននេះយកមក នេះនេះមិនមែនយោងអីទេយោងអានឹងមិនរួចហ្មងយោងតែឯងណែសាច់ខ្លួននឹងយោងមិនរួច ដូចគេដូចឯងទេ អូម៉េ មើលមើលមើលអានេះណាអានេះខ្លួនដែលធ្លាប់វែងដល់វាអុកខ្លាំងពេកមកមកធំមកកន្លែងព្រះកំភៀង អុកស្អីអុកប្រមាញ់ហ៎ ណែអូ ចូលអាណែណែសាររបៀបវាបង អូធ្ងន់ជាងដាឡូតូទៀត ពងឲ្យកថេកជើងអូ បាទណាកញ្ញាកតុលជាមនុស្សមានភ័ព្វនាងធ្វើបុណ្យពីជាតិមុនមកគឺថាបានល្អណាស់ខ្លួនធំតែទៀបដោយសារមានគ្រួសារទៅដល់ខ្លួនអញ្ចឹងទៅប្តីខ្ពស់មិនអាចតាក់ទងផ្ពាល់នាងបានញឹកទេម្ល៉េះឲ្យមានវាសនាណានាងអាយុប្រហែលហើយ 72 នាងឈរកុំកថេកវិញបាត់ជើងទៅ បោកកាត់បោក កាត់បោក អញថាមែន ចៃដល់ដៃកូនកលៀន អូយចេះដល់មកទៅហើយអាយុប្រហែលអាយុប្រហែល 72 72 អាយុ72ហ៎ ចិត្តនាងផឹម 72តែខ្ញុំលេបឆ្នាំសម្ផស្ស ណែនាង ហេតុគាត់ បាទហើយបើថាបោសនឹងឲ្យពេទ្យព្យាបាលព្យាតែមួយបានព្យាទាំងពីរយ៉ាងណា អូយលេបថែសម្ផស្សវាឡើងឲ្យសម្ផស្សទៅកើតឯបោសនោះវិញ លេបជ្រុលទៅទៅជាស្រន់ទៀតក៏មកខ្ញុំស្អាតណាស់ ណូ ខ្ញុំស្អាតដូចនេះ ណា អូយដូចមិនបានជានាងទៅធ្លាក់ខ្លួនទៀបយ៉ាង គេឲ្យខ្ញុំលេបថ្ងៃ3ដងទៅខ្ញុំលេបដល់ទៅ7ដងទៅទៅជា រួញ រួញទៅ អូយបើចឹងកុំកុំឲ្យប្រុសប្រុសលេបឲ្យសោះឆ្នាំចឹងចឹងអត់បានទេ អ្នកកម្មការឲ្យនាងអាសាដើរចិត្តជាងដែកតិច ចាឥឡូវនេះសូមជើញទៅរក បាទបើរកកន្លែងឲ្យនាងធ្លាប់គេយកទៅឲ្យបញ្ជួលជាមួយមន់ដែរអត់ទេអត់ដែរ ទេចា ខ្ញុំគេយកទៅបញ្ជុលមួយជ្រូក អូ ជាពីរជួល ប៉ុន្តែថាណែគណៈកម្មការជួយហាមនាង ហ៎ កម្មការ ជាប់ហើយជាប់ហើយ មិនទាន់ដឹងទេជាប់លើមេនៃគណៈមេប្រយោគគេទៀតបោះមេប្រយោគគេថាជាប់ហើយបើមេប្រយោគគេថាឲ្យរបូតបាត់ហើយប៉ុន្តែហាមនាងពេលភ្លៀងពេលអីក៏មិនសូវចេញក្រៅផ្ទះឬក៏លោកច្រឡំហ៊ីងចាប់ដាក់អំបិលបាទចាប់ដាក់អំបិលហ៊ីងហ្នឹងហើយលោកគេចាប់ធ្វើងុយបបកបាទខ្ញុំបាទសូមជម្រាបគណៈអធិបតីភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមយើងបានជ្រើសរើសនៅរូបសម្ផស្សស្រស់ស្អាតស្រីស្អាតប្រុសស្អាតដែលបានមកបង្ហាញហើយអង្គុយនៅចំពោះមុខនេះរួចហើយក៏ប៉ុន្តែពេលនេះជាកិត្តិយសមួយឧត្តមទៀតយើងខ្ញុំបានទទួលឈ្មោះអនិកជនគឺមានជនជាតិដទៃនេះគាត់បានចូលសុំចូលរួមប្រឡងជ្រើសរើសប្រុសស្អាតស្រីស្អាតដែរគឺមានជនជាតិខ្មែរអ៊ីស្លាមមានជនជាតិវៀតណាមនិងចិនដូច្នេះបាទសូមអញ្ជើញនាងកញ្ញាប្រកាសឈ្មោះចាឥឡូវនេះប្រុសស្អាតពាក់ផ្លាកលេខ4មានឈ្មោះថាស្មាត់លេះស្មាត់លេះសូមអញ្ជើញបាទអូអូបាទអូតែស្នេហ៍បាទខោជើងវែងអាវសខ្លីកតឹកពីលើអត់មានស្បែកជើងពាក់នាឡិកាអមដោយចិញ្ចៀនបាទចាទៀតសួរហើយសូមជម្រាបផងដែរថាលោកសប្តាហ៍ថ្ងៃនេះត្រនំរបស់លោកគឺថាចល័តនៅតាមបណ្ដោយលោកនៅកន្លែងណាដែរនៅឡាន់សប្តាហ៍នេះគោះនៅលើខ្ញុំមិនមែនទៅនិយាយរឿងឡាន់ទេខ្ញុំសួរឈ្មោះបងឯងនេះឡាន់ណាឈ្មោះស្មាតលេសហ៎ឈ្មោះស្មាតលេសណាអាស្មាតលេសស្មាតលេសស្មាតលេសអេស្មាតលេសអេស្មាតលេសនេះហ្នឹងហើយសប្តាហ៍គោះនៅលើលើទន្លេមេគង្គណាហ៎ទន្លេមេគង្គចេះបណ្ដែតទឹកហ៎បណ្ដែតអត់មានផ្ទះទេយោមានតាតែនៅលើទឹកណាអូចាំថាបានមុខលោកដូចក្បូននេះបើសិនណាជាប្រឡងបានជាប់ណែជាប់លេខមួយជ័យលាភីសូមមេត្តារើផ្ទះទៅនៅលើគោកុំឲ្យវាខូចបរិស្ថានហ្នឹងទៅបានទេបាទតាប្រឡងឡើងក៏បានបើសិនឡើងចង់ប្រឡងជាប់មានជ័យលាភីយកលុយទៅធ្វើតែលើគោដូចគេឯងដែរណាអាហេខ្ញុំមិនឲ្យឯងទេឲ្យធ្វើលើគោលើគោអាអើអញនិយាយឯងហ្មងលើគោតែមួយបើអត់លើធ្វើគោលើគោអត់មានមួយមានពីរក៏ធ្វើដែរធ្វើតាមពីរទៀតគាត់ចាំឯងភាសារបស់ពួកគាត់លិនហ្នឹងគឺខ្ញុំលិនហើយតែងតែនិយាយចោលបន្ទុយហ្នឹងឯងនឹងឯងប៉ុន្តែឥឡូវបងប្អូនអ៊ីស្លាមភាគច្រើនហ្នឹងគឺគាត់លែងប្រើហើយអូលិនហ្នឹងខ្ញុំចាថ្ងៃមុនគេនិយាយប្រាប់ខ្ញុំនៅឃើញតលិនលិនគេខឹងខ្ញុំ តលិនលិនលិនខុយទៅឆោចាឥឡូវទៅអង្គុយអាយុប្រហែលគាត់អាយុប្រហែលឥឡូវចូលឆ្នាំនេះមកអាយុ22 22 22ស្បែកដូចក្រាស់មែនឥឡូវបើថា22មែនទឹក22 22សញ្ជាតិអីសញ្ជាតិអ៊ីស្លាមណាអ៊ីស្លាមណែចូលគណៈកម្មការណែមេប្រយោគសុំសួរបន្តិចណែអាយុ22ហ៊ានស្បត់ឲ្យលិចទូកងាប់អា50ក្រាមណា55ហើយណា55ហើយចេះតែ តែលិចស្បត់ស្បាមកចានេះឈុតណាអា ហើយបើឡើងមកប្រឡងចឹងត្រីឡើងថ្លៃទៀតហើយត្រីអត់តែឡើងផ្អាក3 4ថ្ងៃដើម្បីយកមកប្រឡងហ្នឹងឲ្យមានគេថាសុបាយជនជាអ៊ីស្លាមបើឡើងក៏ស្រឡាញ់អអរវប្បធម៌ខ្មែរមកសុំម៉ាត់អែខ្សែសម្បត្តិបងលិនហើយ អូគេស្រឡាញ់ខ្សែសិល្បៈ ហើយឈាមមកម្ល៉េះឃើញណាអានឹងសុំម៉ាត់អនុសាសន៍ម្ចាស់សម្លេងផ្ញើខងចងដែរថ្ងៃថ្ងៃសាសងអេងាយ សំលេងគាត់ទឹកដង បងគេមែន ចា ឥឡូវចឹងនេះសូថាបកែរត់ទៅប្រាមិន អត់ទេលងក៏ថៃផ្កានេះឆាទៅឡានទៅប្រងចាំបានថៃផ្កាយកមកឡានទៅស៊ីបពេលប្រកិត អា ចាឥឡូវសូមជើញលោកអង្គុយ គេអត់មានកន្លែងគាត់ចាស់ចាញ់តែអត់មានលេងអីទេឡានមិនលេងដែរ អូ លេងតែអាស្កែកន្លែងកោស្អែក អាឡានហ្នឹងបាញ់ងាប់លើអាឡានណា អេឡើងឡើងចាប់បានផងប្រាប់បាត់ណា អូ អូបាត់សាក់គ្នាខ្ញុំហេ ហេបបឡើង បាទសារសារភាពរៀបរយ រៀបរយ សូមបាទ ជាបន្តទៀត បាទ ប្រុសស្អាតពាក់ផ្លាកលេខ5 ណែមិនបានមកឈោ មានឈ្មោះ ទាំងហ្នឹង អើយម៉េះនេះ ទេ មកឈរទាំងផ្ទាំងខ្មៅងងឹត ឲ្យទៅអង្គុយជាមួយអ្នកភ្លេងទៅ នោះអង្គុយគេហ្នឹងណាយ៉ាដល់ ចឹងនេះអត់ខ្លាចដែរមិនមានមានកន្លែងអង្គុយ អាអង្គុយលើវាហ្នឹងណាឲ្យបាក់តែឯងអង្គុយ លោកមានប្រយោគឆ្លៀតឱកាសរកក្រែមួយឲ្យនាងទៅសម្រាប់សិនណា អត់ទេខ្ញុំថាបងលេងតា ថាបងភ្លេងហៅ អត់ទេនៅតែអង្គុយអាតុងវែងទៅ អង្គុយចិត្តបង អាអង្គុយទៅ បាទច្រើនណាស់ ឥឡូវសូមនាងពិធីករប្រកាស ចា បេក្ខជនតទៅទៀតហើយ បេក្ខជនដែលពាក់ផ្លាកលេខ5មានឈ្មោះអាគ្រឿង អូ មកពីខេត្តប្រខាណាចាំសួរ អូអានេះមុខដូចខ្លែងមិនមុខ ខ្លែងទេខ្លែងវាឆ្លងបន្តិចនេះក្ួយនេះ អេមុខដូចដាច់ឆ្កែនេះ ហើយសវឹងនេះកណ្ដាល ហើយដល់ស្អីដល់ អូអីអើ អើអីផងអើអីយកស្បែកជើងមិនហី អត់សម្រាប់សោ អូ អូ អត់ជួយដល់ឆោតតែនឹងគណៈកម្មការ ហ៎ ក្បែរអត់ដល់សោះអាលីនចឹង មានមិនដល់ណា ឥឡូវឥឡូវនៅមកហ្នឹងនៅមកប្រឡងប្រស្អាតឥឡូវខ្ញុំត្រូវទៅគោកន្លែងណា អាយុប្រហែលហើយ អាយុមកហើយ មកហើយមកទេ មកហើយ64 យ៉ែមកហើយ64ហ្នឹងមកហើយអាយុ មកហ្នឹងមកហើយហ្នឹងពីរ អូ អញចេះ អាយុ12 អើ12ឆ្នាំសុទ្ធ 12អីអាយុឡើងឈរទេធូតហើយ អានេះបែប អើស្បាត់លេខក្បូរមានទៅ 21 ហ៎បើអោ21ហ៎ 21ស្បាត់ឲ្យបាយកំឡានហ្នឹងទៅ អើអាណាគណៈកម្មការបាយសារាស្បែកជើងហ៎ អើ មានកន្លែងរលុយរស៊ីទេបាយប្រឡង អានេះឆ្លៀតប្រឡងផងមើលមកក្រៅទៀត និយាយស្បែកជើងគណៈកម្មការហ្នឹងទៅ អើអ្នកកម្មការលើបាត់ស្បែកជើងណាក្រុមទេមកអត់ទេអត់ទេទៅ អេមែនទេអត់ខុសនៅតាមផ្លូវទេ ស្បែកជើងលើនៅនេះចាំបានអត់ឃើញបាត់ច្រើនទេ ឥឡូវឡើងឯងនៅផ្លូវអញឯងពេញផ្លូវអញត្រូវដាក់អត់ខុសស្ដាប់ក្នុងផ្លូវ អឺអញអឺ អើសុំសុំមកសារបៀបរៀបរយសុំមកសារបៀបរៀបរយ ចាឥឡូវសុំ ឥឡូវឡើងទៅគោយកកូនកន្លែងណា ហ៎ គោយកជិតរៀង អូអបអញហើយអ្នកបិទ អេអាម៉ូនេះអត់លេបចិនអញមានលេប អួតទៅគេ អត់ទេគេត្រឹមត្រូវរបស់គេយើងអត់លេខ យើងអត់លេខ ហ្នឹងទៅ អត់លេខ ហ្នឹង ហើយ ហើយ នេះគាត់ស្រួលបងមកឯងគាត់ឆាំណា អាហ្នឹងគេជំរឿពីខាងណាមកនេះអាអីអា សុំតោ រឿងនេះ ដឹងមិនដឹងខាងណា ជម្រាបដល់បេក្ខជនខាងនេះអើឲ្យមានរបៀបរៀបរយតិចព្រោះមានឡានប៉ូលីសនៅខាងក្រៅចា ចាំមក ចាប់ដោយអង្គតែនខ្ញុំ ចាប្រុសស្អាតពាក់ផ្លាកលេខ6មានឈ្មោះអាឡុង អាឡុង ចិត្តអាចចិត្តឃើញលោកសៀងថ្ងៃមុននេះគឺទៅប្រឡងងាប់អញហើយអឺសិតអូយអូ ហេ អូ ស៊ីមួឈ្មោះអី ស៊ីមួគណៈកម្មការគេនិយាយចិន ហ៎ ចិត្តចាំមកចិត្តអាឡង អា ចិត្តអាឡង តែពីណាទៅយកពួកវាយកតេយកមកឈ្មោះឡង ចិត្តអាឡង អូឈ្មោះឡងឲ្យបានអាឡងកតេ អូ អាយុប្រហែលហើយ ចិត្តអាឡង ចិត្តអាឡង ចិត្តអាឡងចុងអាលិតណា ចឹងទៅ ឡងហ៎ ចិត្តអាឡង អាយុប៉ុន្មាន អាយុទាំងអស់បុកទាំងអស់ទាំងសៀណាំនេះសៀណាំក្រោយតិចទៅវា31ហើយ អូ អាយុ3ថ្ងៃ មិនបែបពីណាចេះ31យើងបុកចូល អូ ណូ 31 ឈ្មោះតែម្នាក់ឯងមិនបាច់បោកចូលហ្មង អើយបោកហ្នឹងមានឈ្មោះដៃឈ្មោះក្បាលចុះ មិនគេមកដៃគេមកគេបាចេះខ្ញុំបុកទុកមុនណាអាយុអា បុកទុកមុនមិន ថាខ្ញុំយកតែយើងយកមកពីចូលគេញ៉ាំមកបុកទៅវាមិនកើត បញ្ចូលបុកមិននិយាយ យ៉ាប៉ះ បោកបោក បុកអាបុកបុកអាស៊ូតទៅទៀងត្រឡប់ឃើញហើយដល់បុកហើយ អា បោកបោក បុកលេខ លេខគុំលេខនេះ អូ ត្រូវហើយហ្នឹងហើយ អេនិយាយខ្ញុំពីព្រោះញ៉ាំមកប្រឡងនេះវាច្រើនតែតិចលោតច្រឡំទៅបុកបញ្ចូលមិន ណៃខ្លួនយើងនឹងខ្លួនយើងកុំទៅបុកបញ្ចូល អត់ទេ អីណា ខ្ញុំអត់មានបុកជាមួយនរណាទេខ្ញុំបុកចូលជាមួយជាមួយនឹងគណៈកម្មការទៅអត់គណៈកម្មការទាំង អលបរត់ស៊ីធ្វើអី តែមិនធ្វើអីទេលោកចាប់ហុយតិចទូ គាត់នឹងឃើញដូចទាយ អត់ទេគេថាអីគេថាទៅ គឺដូចគាត់នឹងដូចចិនខ្សែនៅណាមិនដឹងទេ មិនចិនខ្សែទេចិនសា អឺលោកពិធីករខ្ញុំមើលគាត់ទៅដូចលោកណែស្បែកស្គរពីស្គរនេះស្បែកពោះស្បែកអី មិនទេខ្ញុំយកតែបាញ់មកខ្ញុំទៅផ្ទះទេ អើបាន ល្អទេ ហ៎ ល្អហើយ ល្អហើយ អេណែណែយុគនេះមិនល្អទេវាវាគួតឆ្នាំយ៉ាងយូរអាទិត្យក្រោយស្លាប់បាត់ហើយ មិនទេមិនគុំទេ31 អឺ31 អានេះមួយស៊ីកយតិច អូ 1 3បូក1វា4ណា4អីនោះអី អើយហើយដល់ខាងស្ដាប់ធ្លាប់ខាងស្ដាប់ធ្លាប់ អីគេអើយបាយគេ រៀបរៀបរយ ទៅលើបីខាងនារីមកណាមានគាត់ចូលរូបទៀតណា តណែហើយសភាពការស្រួល គឺ តែនៅសៀមក ញ្ញាម្នាក់នោះតំណងដូចគាត់ ខាងគេទៀត ណែឥឡូវដើម្បីរក្សាភាព ឥឡូវ ស្ងប់ សូម ស្ងាត់ រក្សា បាទ របៀបរៀបរយសូមស្ងាត់ដើម្បីប្រគល់ឲ្យគណៈមេប្រយោគជ្រើសរើសតើនារីណាដែលមានសាច់ស្អាតរូបស្អាតរៀងរើដើរសមរម្យមានមានកាអី លោកគណៈកម្មការទាំង សូមទៅណាទៅមុនលោក រៀបសាររបៀបរៀបរយពួកខ្ញុំខ្សោយបេះដូង បាទអត់អីទេឥឡូវចេះណែលោកពិធីករដើម្បីរក្សារបៀបស្ងាត់ស្ងៀមចំពោះបេក្ខជនបេក្ខនារីយើងទាំងអស់យកខ្សែភ្លើងឆក់ឲ្យអស់ទៅ អេមិនមិន ហើយវាស ឥ ឡុ ឡូវសូម បណា ណាកញ្ញាពិធីករសូមមេត្តាប្រកាសឈ្មោះតទៅទៀតបាទ ចាឥឡូវនេះគឺអស់ហើយ ទៀតដល់ នៅមួយទៀតឯង ហានារីរបស់យើងគឺអស់ហើយចាសូមលោកប៉ាលីណាគីម ឥឡូវគណៈអធិបតីនិងទស្សនិកជនព្រមទាំងគណៈមេប្រយោគទាំងអស់បានឃើញនៅសម្រស់និងភាពសង្ហានៃបេក្ខនារីព្រមទាំងបេក្ខជនទាំងអស់ហ្នឹងឃើញស្រាប់ហើយដែលបានបញ្ចេញម្នាក់ម្ដងអ្នកខ្លះទៅក៏មានសាច់ស្អាតខ្លះសខ្លះស្អែមហើយជាពិសេសមានអនិច្ចជនយើងក៏មានចិត្តចង់ចូលរួមបង្ហាញនៅសម្រស់ទឹកដមនៅក្នុងថ្ងៃនេះដែរគឺមានជនជាតិខ្មែរអ៊ីស្លាមមានចិនអឺមានណាណាវៀតណាមបាទហើយជាពិសេសបេក្ខជនដែលបានអង្គុយនៅខាងមុខនេះមានបេក្ខជនខ្លះអត់លេខគឺថាមកសុំលេខមិនទាន់គឺបានមកប្រឡងហើយមានអ្នកខ្លះនឹងចំណែនវ័នទាគ្នាដេញយកកន្លែងដូច្នេះការរៀបចំនេះឃើញថាមិនទាន់បានសុក្រិតល្អប៉ុន្មានទេប៉ុន្តែទោះជាយ៉ាងណាដោយក្នុងពេលនេះយើងខ្ញុំសូមប្រគល់ជូនទៅគណៈមេប្រយោគដើម្បីធ្វើការយ៉ាងណាឲ្យបានសុក្រិតបង្ហាញទៅលើរូបសម្ផស្សតើយ៉ាងណាអ្នកខ្លះមានសាច់ស្អាតដំណើរសមលវនលវតយ៉ាងណាផ្គាល់ខួចយ៉ាងណាមុខញញឹមយ៉ាងណាសូមប្រគល់ទៅគណៈនេះប្រយោគសូមមេត្តាធ្វើម៉េចផ្ដល់នៅពិន្ទុឲ្យបានសុក្រិតជាទីបំផុត ចឹងសុំណែបែកខាងណែណែមេប្រយោគគណៈកម្មការមេប្រយោគខាងនារីហ្នឹងជើញប្រកាសឯង ចាតាំងនាមខ្ញុំគឺថាជាគណៈកម្មការមេប្រយោគចាពុយតឡងណាចាដែលបានឲ្យពិន្ទុទៅលើប្រុសស្រាប្រុសស្រាអប្រុសស្អាតស្រីស្អាត ចង់ស្រាទៅ អឺថ្ងៃនេះឃើញថាប្រុសស្អាតស្រីស្អាតយើងសុទ្ធតែមានរូបសម្ផស្សស្រស់ផ្សេងផ្សេងគ្នាចាដើម្បីផ្ដល់ភាពសុក្រិតមិនលំអៀងខ្ញុំសូមផ្ដល់ពិន្ទុដូចតទៅអើយ សូមចេះចាអរទៅមួយបាទ តែមានតែលិននេះជាប់ដែរ ឥឡូវគេថាអូចឹងថាត្រៀមលក្ខណៈទទួលជ័យលាភីក្នុងគេថាបេក្ខជននីមួយនីមួយ ចាអឺឥឡូវប្រុសស្អាតពាក់ខ្លាក់លេខ1ចាអឺឈ្មោះឈ្មោះហៅថារ៉ូសាចាប្រចាំនៅរតនគិរីគឺថាការងាររ៉ូស៊ីខ្ពស់ណាស់រកទៅតាមចុងឈើចាឥឡូវគឺថាមានទឹកមុខលោកសើចក្រៀមដំណើរទុន មុនស្នេហ៍គ្មានស្រីរាប់លានរងចាំលោកដូច្នេះបេក្ខជនពាក់ផ្លាកលេខ1ពិន្ទុ 43.50 ចាចា 43.50 ចានឹងជាប់នៅទេគ្រាន់តែនេះថាអត់ទៅទុកទៅលើរូបសម្ផស្សចាកុំអានមាត់ជាប់មិនជាប់ចាំគេមកនាំទៅចាំគេមកនាំទៅមកនាំយកទៅណាទេនាំទៅមើលពិន្ទុផ្ទាល់ចាចាចាហ្នឹងហើយបន្តចាំពេលបូកសរុបចុងក្រោយចាឥឡូវនេះគឺថាស្រីស្អាតពាក់ផ្លាកលេខ1ដំណើរនាងស្អាតចាអូណាស់ចានាងน้อยវាសនាទេវីវាសនាទេវីចាហៅនាងវីទៅហៅក្រុមឆ្អឹងទេកុំតែប៉ុណ្្នឹងពេកចាដំណើរស្អាតទឹកមុខញញឹមចាសាច់ដូចថាជ្រាវវាវបន្តិចចាដៃរៀងស្រួចត្រចៀកតូចភ្នែកលៀនប្រហែលជាកមុំកែច្នៃដូច្នេះឲ្យពិន្ទុ47អូ47ចាវាប្រហែលទេ7ពុតបានហើយស្អាតត្រង់វាវច្រើនចាំបាច់ក្បៀសព្រោះមកជាកម្រងឆ្អឹងសុទ្ធលើចាលើរ៉ូសា3ពិន្ទុក្បៀស50ចាដល់បន្តសូមបន្តចាប្រុសស្អាតពាក់ផ្លាកលេខ2យោងទៅលើកម្ពស់ចាអូបុផាបុផានៅកាត់ឈើកម្ពស់ប្រហែល2.60ម៉ែត្រហ៎ 2ម៉ែត្រ3ម៉ែត្រកម្មការអូ3ម៉ែត្រទៀតចាអូស្អាតណាស់ដំណើរដូចថាកម្ពស់ហ្នឹងគេសរសើរមិនដាច់ពីមាត់ទេចាច្រឡំពេលឈរគេច្រឡំថាអង្គុយចាបណ្ដោយវែងជាងទទឹងគណៈមេប្រយោគយើងខ្ញុំឲ្យគេថា 46.50 អញ្ចឹងនឹងជាប់ឯណាកម្មការ ណែទៅជាសិនទៀតហើយគាត់ទៅចន់ឈើដល់ណាបើច្រើននេះអាអញជាប់ហើយគេឲ្យអញជាប់3ខែចាឥឡូវនេះគឺបន្តទៀតនារីស្អាតអស់កញ្ញាស្អាតពាក់ផ្លាកលេខ2ចាលេខខ្ញុំអញនិយាយអត់លេខចាឈ្មោះអីចេះឈ្មោះយាយប៊ីស៊ីចាចាសម្រាប់ចាអញខ្ញុំមិនសូវស្រស់ទេគឺថាបានយំយងចាបើយំគឺស្អាតជាងសើចចាហើយទៅគឺភ្នំរៀបជាងគូតដំណើរបានអន្តជាបន្តិចចាអូទាំងអែនដែរតិចកាន់បាយបាយអត់ទេឡើងបាយគណៈកម្មការតិចឡើងបាយអូតិចបាយចាឥឡូវឲ្យសរុបពិន្ទុ42ពិន្ទុ42ក្រោមរ៉ូសាមកពួងកន្លះ42និយាយទៅអេស្អីហើយសុំសុំសាររបៀបសៀបស្ងាត់អូបកាយខាងជេបចោនឹងរករឿងថែមួយទៀតចុះអរគុណ 3 43 40គុត លេខ3ចាឥឡូវគឺថាចេញអង្គុយចេញអង្គុយនេះបែបនេះអូសមកពីឃ្លាំងមកចឹងមកនេះអូចាប្រុសស្អាតពាក់ផ្លាកលេខ3អូឈ្មោះអីទេវ៉ាន់សំឡក់វ៉ាន់សំឡក់មកពីខេត្តសៀមរាបចាគឺថាភ្នែកលោកចល័តសលឹងស៊ីក្លូម៉ូតូមកចាឥឡូវគឺថាដីស្មើដើរអាលាក់ដីស្មើដើរអាលាក់ចឹងមែនទេមកដេកអាលាក់ជាងនឹងទៀតអូដេកអាលាក់ជាងនឹងទៀតឥឡូវផ្ដល់ឲ្យពិន្ទុ48ពិន្ទុចា48គឺថាដាច់គេចាអូមិនធម្មតាទេចាឥឡូវគឺថាស្រីស្អាតពាក់ផ្លាកលេខ3ក៏បានកុំខ្ញុំទៅណាហើយហាមិនទៅណាបាត់ហើយអូក៏បាននេះចាអូសុពីទេខ្ញុំស្ញាញ់ទៅអើយអត់បានទេអូយលៀងឲ្យធ្វើបាបកូននេះម៉ែលៀងក្មេងណាវាអៀនណាកូនខ្ញុំអៀនហើយខ្ញុំខ្ញុំខ្ញុំចង់ឲ្យអ្នកមីងហ្នឹងជួយប្រឡែងតិចទៅព្រោះថាដូចថាលក្ខណៈឲ្យឲ្យឲ្យតាមបង្ហាញរៀងបន្តិចចាដើរចាអនេះនេះដាក់ដាក់មកខាងនេះអូនស្រីចាដាក់មកខាងនេះទៀតចា ចម្លើយទៅយ៉ាវ៉ាន់ស៊ុយសម្លក់ហ្នឹង ពេលណាសុំនិយាយណាវ៉ាន់ស៊ុយសម្លក់នោះចាដល់មកសុំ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 ឈរតំណឹង ខ្ញុំជម្រាបលោកគណៈកម្មការសូម្បីតែគេនិយាយតាមក៏កុំខ្ញុំមិនដែរតដែរបានតែខ្ញុំមានអាណិតទៀតណា កម្រណាស់ សុភាព ហើយសុំសួរតិចណែនាងមកនេះ ចាចាសួរចា នាងមិនកញ្ញាកញ្ញាកញ្ញា កញ្ញាឯងនឹងពីក្មេងមកឈឺយ៉ាងហី ខ្ញុំខ្ញុំឆ្លើយបានគាត់ឈឺចា ហ៎ ហា កូនខ្ញុំមិនអត់ចៃទេ អូកទេចុះ មិនកទេនិយាយមិនចាញ់មក ខ្ញុំចង់រកកូនភាសាកោហ្នឹងវាមិនចេះនិយាយដើមគេ ចា បាទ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  អើយឲ្យលុយហៅមកមក ប្រកាស ជួបបែកគណៈកម្មការ ឲ្យគេប្រកាសសិន អរហ្នឹងស៊ីសងទៅលើសមត្ថភាពចាឥឡូវនេះគឺថាឲ្យពិន្ទុនៅលើរូបសម្ផស្ស អត់ដៃគូចាចាសូមអញ្ជើញតាមមុខថៅទៅឡើយជួយជួយជួយចាថត មួយទៅមុខមួយមកក្រោយ ចាដាក់កុំអាចដឹកដៃមួយបើចាហ៎ចាឈរទន្ទឹមគ្នាចឹង 1 2 3 1 2 3 ដើរពីក្រោយដើរពីក្រោយអឺ ព្រៀងដូចគ្នាចាអូ ចា ចាបាទថាលៀងដូចគ្នាបងបាទមកវាទៅ ណាមួយស្រីនៅអៀនច្រើនណាណាអ្នកជាម្ដាយហេ បងប្អូនជួយ ពេលដែលខ្យល់លិនស្លាប់ណា អាចប់ដល់ប្រគុំឲ្យវាទៅបើវាចំណានដូចគ្នាអញ្ចឹង បងខ្ញុំសង្ឃឹមមក បាទនាងប្រហែលជាសង្ឃឹមហើយមើលទៅបាទបាទ ចាឥឡូវសរុបពិន្ទុណាស្រីស្អាតពាក់ផ្លាកលេខ3មិញគឺថាបានទាំងវោហាបានទាំងកាយវិការចាស៊ីនឹងវ៉ាន់សម្លក់ហ្នឹងណាចាទឹកមុខប្រឹមព្រៃបានតែញឹម តែដោយសារយោងតាមនាងមិនទាន់ដល់ក្មេងគ្រូ ណាងហើយមិនទាន់ពេញវ័យចាឲ្យពិន្ទុ43ពិន្ទុចាចាជួយចា តែចប់ពីពិធីគេហៅថាប្រឡងប្រុសស្អាតទៅស្អាតទៅគឺខ្ញុំគណៈកម្មការទាំង3រូបបានពិភាក្សាគ្នាហើយគឺថាដល់ពេលចប់គឺផ្សំគុំឲ្យកញ្ញានិងពាក់ណាលេខម៉ានមិញ 3គូជាមួយបរិយា3ចា ចំផ្សំគុំឲ្យតែម្ដងបាទ គុំឲ្យដល់ទៀត ចាឥឡូវនេះគឺថាស្រីស្អាតពាក់ផ្លាកលេខ4 លេខ4 អាអីនោះ ហ៎ ហ៎ អូយ មិន ណែអូអូអូ អាចា អូ ណែមើលណែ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  ជួយមើលណែ ជួយនាងមិនចុះឈ្មោះគេមកដល់ពាក់កដាលទឹកនឹកឃើញចង់ យើងខ្ញុំចង់ព្រាមព្រាមឯចា ចង់ពីដបងបានមានសន្ទុះហើយនេះទៅពាក់កដាលហើយរត់មកចង់គេដែរ តែលោកពិធីករ ឈ្មោះអីឈ្មោះអី តសើនាងហើយដែលចង់ព្រាមហុចឲ្យព្រាម ហ្នឹងហើយឲ្យឈ្មោះឈ្មោះអី គឺតារហ័សតន់ចិត្តមក អា ពងពុយ ហេមិនទៅឈ្មោះចឹងវិញណែ ក្រុមជាមួយមេប្រយោគហើយ មើលមើលអ្នកមើលនាងចង់ អូអូយ ទេនេះគណៈកម្មការមានដូចនាងខ្ញុំមិន អូអូ ណែណែអត់ធ្វើមកឈ្មោះអីគេឈ្មោះអីគេបងបងបងបាទចាឈ្មោះឆ្លឿងកន្លះតើអត់ឆាំង អេដូរឈ្មោះចេញ ណាយកល្អឈ្មោះឈ្មោះតន់ហន់ទៅព្រោះថាចង់ឃ្លាមកផ្លេតនោះ អាតន់ហន់កញ្ញា កញ្ញាតន់ហន់ ឥឡូវចេះលោកពិធីករនិងពិធីការនេះមានប្រយោគយើងទាំង3គឺថាបើយោងតាមមើលខ្ញុំផលិតទៅនាងនេះគេហៅថាប្រភេទទី3ហើយអញ្ចឹងយើងរឿងនេះតែប្រភេទទី1ទេនិងទី2ហើយដល់ប្រភេទទី3វាគ្មានគូប៉ុណ្ណាឡើយណាហើយទោះបីដូចថាណែមេប្រយោគប្រើជាកយ៉ងទីនក៏ទៅមួយដែរ នេះវាចេះតន់ថាគ្នាប្រភេទទី3ហើយសាច់វាស្អិតហើយ បាទបាទបាទ ម្ល៉េះហើយណាហើយចុះមេប្រយោគសុខចិត្តអាគណៈកម្មពិធីករបន្ថែមមួយទៀតចុះ យ៉ាង ហើយខ្ញុំឯកភាពជាមួយតែឥឡូវយើងជួយគេឲ្យលើកទឹកចិត្តគ្នាតែគ្នាខំមកមានតែម្នាក់ឯងជាប់ម្នាក់ឯងអីអីម្នាក់ឯងទៅ ហ្នឹងហើយហើយគួរយកល្អកុំដាក់ឈ្មោះកុំគួយយើងវើ ដាក់តន់ហន់ណា ហើយយើងមានលក្ខណៈគ្រប់គ្រាន់ ពួកនាងមកទៅហបឲ្យដាក់ឈ្មោះតន់ហន់ទៅគេប្រឡងចិត្តចប់ឲ្យទៅចង់ ចាឥឡូវសូមនាងអញ្ជើញទៅរកទីកន្លែងគួសម កន្លែងគួរនេះកញ្ញាតន់ហន់អេ ធំឡើងឆ្អេះ អូបានឡើងឡើងកែ អើសូមអញ្ជើញបន្ត ចាឥឡូវនេះគឺថាតម្រូវទៅលើស្រីស្អាតពាក់ផ្លាកលេខ4នេះណា អត់សូមជើញ អូឈ្មោះកញ្ញា ជួយកលាកម្មការ ហើយស្អីទៀតហើយ នាងនឹងអង្គុយលើចំរបស់ខ្ញុំអា អូយដល់ហើយវាឲ្យហែក ចាកញ្ញាអាហុកចាមិនធម្មតាទេបានវោហាសម្ដីគឺថានិយាយតតែជ្រុះធ្មេញអស់ចាញញឹមស្រស់តថាអាហុកនឹងហ្មងចាឥឡូវគឺថាផ្ដល់ពិន្ទុទៅឲ្យ 44.50 សុំត ជួយដល់កញ្ញាអាហុកយើងចា បាទរូបសម្ផស្សស្អាតឲ្យញៀមទៅដូចខ្មោចខាងម្ដាយដើម ស្រឡាញ់មានដំណើរទេ ស្លូតណាស់ ដល់ ដល់ ឯងដំណើរនេះលោកអើយសភាព ហ្នឹងហើយនាងសង្ស័យទុនលងពីដើមមក ទេ ប៉ុន្តែខ្ញុំសូមកាត់ប្រសាសន៍ដែរលោកមានប្រយោគព្រមផ្សំគុំកញ្ញាលេខ3ហើយនឹងលេខ3 បាទ មិនបានទេលេខវាឆុងបកការហើយយ៉ាងយូរ2អាទិត្យខានកិច្ចកញ្ញាងាប់បាត់ហើយ អាមិនចឹង កញ្ញានៅក្មេងមិនទាន់ដល់ក្មេងគ្រប់ អូអត់តាន់ពេញវ័យហ៎ បាក់កម្លាំង បាក់កម្លាំងចាឥឡូវនេះគឺថាផ្ដល់បន្ទុកបន្តទៅទៀតណា បាទ តម្រូវទៅលើស្រីស្អាតពាក់ផ្លាកលេខ5អូអាយ៉ា ចុះថ្ងៃហ្នឹងឯងនេះប៉ះសិតគូបី អែអនសម្បើមណាស់ Apple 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 អូ មិនដែរ គាត់នេះដូចនាងនេះដូចនៅដើមពូឯង សង្ស័យនៅទៅទាំងខេត្តទេ អត់ទេទ្របស៊ីរស៊ីចុះ នាងនឹងដូចសេរីនាងប្រភេទទី3 ឥឡូវជួយមើលមើលឲ្យបន្ទុកមិនលោកគណៈកម្មការមើល អេ ខ្ញុំ សុំ ទៅពិបាក ពិនិត្យ ឲ្យបន្ មើល ទុកនេះ នាងនាងសុំសុំណែណែណែ ឲ្យ តាម ឲ្យ គណៈកម្មការនេះជួយ ពិធីករនឹងជួយពិនិត្យមើលមើល ពិនិត្យសំឡេង សួរសួ អឺ រ នាងណាអាយុប្រហែលហើយនាង អ អប្រភេទទី3អីចឹងបានគ្នាពីរនាក់ 3ហើយ អត់ពួកវាហ្នឹង គាត់ ណា ខ្ញុំសួរមិញអាយុប្រហែល12ហើយ ណាសំឡេងដូចប៉ោតបែកហើយ ឥឡូវឲ្យបានឲ្យបន្ទុកប៉ុន្មានឥឡូវ ឥឡូវមើលទៅតាម នេះ ណែចាឥឡូវសម្រាប់ថាបានគ្នាពីរនាក់ ឥឡូវទៅអង្គុយមកកន្លែងសិនណាចឹង មើលនេះនឹងឲ្យខ្ញុំតាណាឆ្វែជាងចា អ អើឆ្វាមកបែបម្នាក់ដែរទៅអង្គុយ ចៅស្វាយទៅស៊ីស្វាយទៅអើ អេ ចាចា អញ្ចឹងយើងអស់វគ្គនេះ អេ នៅជា ឈប់ឈប់ នៅ នៅ ម្នាក់ ស្រីស្អាតពាក់ផ្លាកលេខ6 អស្រីស្អាតពាក់ផ្លាកលេខ6 មិនធម្មតាទេរៀងគឺ ស្រី ថា ស្អាតពាក់ផ្លាកលេខ6ស៊ីចាហួយឲ្យលួយក្បាលអស់ រៀងដូច នាងនេះបើសិនជាខាងក្រសួងធ្វើខ្នល់ខ្វះរឡូអាចយកទៅពង្រៀ បង្រៀបខ្នល់បានចាអូយមិនធម្មតាទេគឺថា អូយលោកគណៈកម្មការហើយបើសិនតែកតេបកតប់អញ្ចឹងធ្វើមិនទៅខ្ញុំនឹងខ្លាចតែវាឆ្លងអូយខ្ញុំទៅប្រចាំភូមិផងចាគេគ្រាន់ជាងអញគេមានលេខពាក្យដែរ ទៅអើយយ៉ាងណាក៏ដោយមានកំមត់ ហ្នឹងហើយ ណែមិនទៅហើយ ឆ្លងភ្លាមឆ្លង លង ជួ ព្រាម បឲ្យលោកគណៈកម្មការ ចាឥឡូវ ស្ដាប់សេចក្តីប្រកាស រូបសម្ផស្សឥឡូវឲ្យគឺថា42.50ជួយអបអរសាទរមួយ 42វា50 តែឯងនឹងថាต้องធ្វើតែជាប់ហើយប្រយ័ត្នចូលចូលហ្មងមកលិនណា ណែ ចាឥឡូវនេះគឺថាមកពាក់សិន អាចចាប់មកវគ្គសិនចាប់ត្រឹមនាងអ អូ ស់ ឈប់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 អូផ្លេចផ្លេចគឺថាកញ្ញាពាក់ផ្លាកលេខ7 អ ចាកញ្ញាកាត់តុល អូចាណែសុំសុំសុំសួរណែលោកលោកលោកគណៈកម្មការឯណាឯណាណែណែគុំភ្លើឯណាដែលជង្គង់ឯណាមានលោកអត់មានខឹងជង្គង់មាន អត់ទេនាងគាត់ថាវាទៀបប៉ុន្តែសម្ផស្សមុខអត់ញឹមស្រស់ហ្នឹងវាបានត្រង់ថាកដាលយោងគ្រប់ទាំងអស់ ហ្នឹងហើយចាឥឡូវគឺថាដំណើរកថេ បាទ អង្គុយក៏កថេដើររៀងញែកបានកដាលយោង យើងធម្មតានារីដែលយើងមកប្រឡងនេះវាគ្រាន់តែ2ភាគ3ទេនាង4ភាគ3 ចា ច្រើនជាងគេ បាទ អញចេះដែរអញចេះដែរវាដូចជានាងដែលជាមនុស្សខ្ពស់យើងដែររបររបរប្រដាប់ប្រដាជើងនៅកលៈណា អេ ដូចគេមក លើកលៈណាអីវ៉ាន់ម្ដុំនៅម្ដុំណានៅម្ដុំហ្នឹងដូចនាងឯងដែរ ដូចគ្នាប៉ុន្តែវាខុសត្រង់ថាមាត់លើនាងអាញឹមខាងណាក៏អាញឹមដូចគ្នា ចាខ្ញុំសុំសួរខ្ញុំសុំសួរគណៈកម្មការដូចឆោតតែចោះចុះឧទាហរណ៍បើមានប្តីតងន់អាម៉េចទៅ ហ៎ និយាយពីតងន់ណា ហ៎ តងន់ណា ដល់តងន់វារុញមកមុខយ៉ាង ដូចតែ អេ គេ អត់ទេបើ មិនដូចតែគេអញ្ចឹង វាបើខាងមុខបបាក់ពេករុញមកខាងខ្នង អត់ទេតាមខ្ញុំពិនិត្យមើលទៅគឺថាបើសិនជាខ្លីខ្លីទាំងអស់នឹងត្មង អេខ្លីស្អីទាំងអស់ហាខ្លីអីទាំងអស់ ខ្លីខ្លីជើងខ្លីខោខ្លីអាវខ្លីកពុតនេះ ព្រោះតែអញ្ចឹងហើយបានគេដាក់ឈ្មោះក ចា តល តែពាក់ស្បែកជើងក៏ខ្លីដែរ សេះតពុកកន្លែង បាន ណា ប្រហែលទៅអី អេគេមកប្រជុំមកប្រឡងណា ហ្នឹងគេកំពុងតែជ្រើសរើស ជ្រើសរើសអីនិយាយអើខ្លីអើវែងខ្ញុំខ្លី អានេះអានេះអាឈុនដល់កោអា ចាញើង លាក់លេខ ចាឥឡូវគឺថា បើនិយាយពីមនុស្សសាស្ត្របើនិយាយពីរៀនឲ្យដល់ទៅមនុស្សដែលមានជើងខ្លីដៃខ្លីហ្នឹងមកពីអាអាទំនាញសម្រាប់បរោះហ្នឹងវាស្រូបដល់ស្រូបវាទាញចុងដៃចុងជើងមកនៅមូលទៅហ្នឹង កាន់លឺស្កើតណា ចាឥឡូវសរុបបន្ទុកឲ្យទៅព្រោះថាយើងនៅបេក្ខជនច្រើនទៀតណាឥឡូវលោកគណៈកម្មការជួយឲ្យទៅឲ្យប្រហែល ថាខ្លីលើខ្លីក្រោមបានកដាលយោងបានកដាលយោងឲ្យឲ្យប្រហែលសុំឲ្យយើងបញ្ចេញវាចាធ្វើចង់បានបានអត់អត់ធ្វើបញ្ចេញសំឡេងអត់ហ្នឹងហើយបញ្ចេញសមត្ថភាពទេអាយនេះសូសំឡេងអាចឡើងពិន្ទុ65ពិន្ទុអូកញ្ញាបាន65ពិន្ទុអាលាក់ជើងខ្លាំងពេកបាយឲ្យនៅ30ពិន្ទុវិញ30ពិន្ទុចឹងបដ ாய் លោកចង់បាក់ក្តារឥឡូវសុំឲ្យនាងថែមពិន្ទុឲ្យទៀតត្រង់នាងធ្វើជើងជើងប្រឹងមើលណាប្រឹងអូឡើងខ្ញីដែរតើជើងអត់អីទេថែម5ពិន្ទុ5ពិន្ទុទៀតគួបផ្សំនឹងបូកលៀនថែម10ទៀតលាដៃវិញលាដៃលាដៃលាដៃអូអាខ្វាខ្វាសក់ក្បាលទៅអាអូចេះខ្ញៅសក់ក្បាលឲ្យ10ទៀតបាទចេះខ្ញៅឲ្យ10ទៀតបាទ 10ទៀតឥឡូវឡើង60ចាឥឡូវនេះគឺថានៅចំណែកអនិកជនចាអនិកជនខ្មែរនេះ 3នាក់3នាក់តែបានចូលប្រឡងដែរហ្នឹងគឺថាមាន3នាក់ហ្នឹងគឺថាប្រុសស្អាត អត់ឡើងហើយណាបងវិញវិញមកឡងទីមកមកឈប់មកមកនិយាយមកនេះនេះអាហេនេះនិយាយពុកខ្លីពុកវែងអាពុកពីរនាក់នេះអាពីរនាក់នេះគេនិយាយថាពុកអាពុក5នេះពុកខ្លីអើត្រូវហើយនិយាយមិនថាពួកខ្លីញ៉ាពុកខ្លីពុកវែងពួកអេនិយាយមិនច្បាស់អត់ណាលោកគណៈកម្មការជួយឲ្យបន្ទុកម្ដងទៅលើលេខ3នេះចាំបន្ទុកមួយប្រុសស្អាតពាក់ផ្លាកលេខ4ដៃជើងថ្ងៃផ្នែកច្មោរៀងទៅពាក់ផ្លាកលេខ4ណាចាហ្នឹងហើយបាទលេខ4ប្រុសស្អាតពាក់ផ្លាកលេខ4ជើងដៃផ្នែកច្មោរាងកាយស្អាតល្អតែប្រហែលជាលោកនេសាទត្រីពេកទេអីបានជាអន់សម្បុរអ្នកមេប្រយោគផ្ដល់ពងឲ្យ 43.20 ទី2អរគុណអត់ទេសោតខាងនេះដក5ពិន្ទុវិញដកនៅសល់42 38 38ហ្នឹងហើយទី2ប្រុសស្អាតពាក្យផ្លាកលេខ5ចិត្តគេស្ងប់អារម្មណ៍គេល្អសាច់គិះប្រដាប់គេខ្មៅហើយគណៈមេប្រយោគហើយមិនដឹងប្រដាប់អីខ្មៅខ្មៅហើយខ្មៅហើយព្រោះឯងសតែក្រៅទេប្រដាប់គេខ្មៅប្រដាប់មេប្រយោគប្រដាប់ប្រដាហ្នឹងខោខ្លីវាអូតែមេប្រយោគផ្ដល់ពុំឲ្យអត់ចូលខ្ញុំទេទៅចាំខ្ញុំឲ្យលោចាយតវ៉ាពេកដកទាំងអស់ដកចេញអស់នៅសល់2ពិន្ទុឯចំណែកប្រុសស្អាតពាក្យផ្លាលេខ6ចុងក្រោយរៀងបានដើរទៅមុខតិចសាច់អន់ដើរថយក្រោយវិញតិចបានដើរទៅមុខពលយាវមកក្រោយវិញមកក្រោយវិញពលយាវ ស្លក់គណៈកម្មការដក3ពិន្ទុ ណែកបានណារោមណែកស្កូវស្កូវទេ ស្កូវ ចៅក៏ស្កូវដែរ ដំណើរបន្លំស្រីគណៈមេប្រយោគផ្ដល់ពងឲ្យ 44.20 បាទឥឡូវសូមបញ្ចប់វគ្គនេះសិនដើម្បីឲ្យបង្ហាញព្រោះវាអត់មានលេខក៏អត់មានឈ្មោះដែរព្រោះអានេះមកពីខាងលើ ឥឡូវចេះចុះ តារាកំដរឆាកទៅណា នាងមួយគឺថាវាដូចថានាងមកសុំចូលរួមប្រឡងហ្នឹងវាអត់មានលេខ បាទ យើងមិនអាចដាក់ពេលនឹងបានទេកុំឲ្យគេចំណែនចាំពាក់កណ្ដាលទៀត ហ្នឹង លួចដាក់ លួចដាក់មក ហើយណែនាងនាងខាងនេះឲ្យណែខាងណែពិធីករជាអ្នកទៅដាក់លេខឲ្យហើយអាទឹកខាងនោះដែលអត់លេខចាំមកឲ្យណែ មិនចាំជួយសោកឲ្យខ្ញុំមក ចាំខ្ញុំសោកអត់អីទេចាំខ្ញុំសោក ហេអាទឹកឯងនេះអ្នកសោកគេមានអី ត្រូវមានមកសោក បាទ ចង់ខ្ញុំដាក់ឲ្យបាន នាងឯងទៅឲ្យអ្នកដាក់ ដាក់មកម៉ាន មកពី10 មិនទៀងទេចាំមើលលេខវាកើតលេខម៉ានណាខ្ញុំដាក់ឲ្យម៉ាន អីខ្ញុំខ្ញុំអត់ទៀងទេជួនកាលខ្ញុំដេកលក់ខ្ញុំអត់ដឹងដាក់អី អត់អីទេដេកលក់ក៏ដាក់បានដែរ ប៉ុន្តែបើដេកលក់ដាក់បានអញ្ចឹងលោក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 ខាងនេះខាងវិធីកអញ្ចឹងបើស្រីគេដេកលក់ចឹងដាក់កើតដែរ អត់អីទេពីព្រោះអានេះខ្ញុំមានតែប៉ះពាល់ណាគ្រាន់តែខ្ញុំពិន្ទុ លេខ គាត់ហើយតាំងពីដើររៀងរើឲ្យញឹមតាំងពីជំហានប្រមាណជំហានអីប្រមាណមានខ្ញុំដាក់អស់ អូអញ្ចឹងបានន័យថាដាក់បានណោះ បាទបាទបាទ ចឹងឲ្យដល់ដល់យើងយកដាក់ចិត្តភ្លឺអញ្ចឹងលោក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 មើលប្រយោគចឹងដាក់ប៉ុន្មានដង ហ៎ ដាក់ប៉ុន្មានដង លេខដាក់លេខដាក់តែម្ដងទេ ដាក់តែម្ដង តែគេបញ្ចូលតែម្ដងស្រែកហើយ សុំដាក់3ដងមក អូ3ដងវាលើសពិន្ទុគេអូយមិនដូចលេខអូតូទេលេខដៃដាក់មកដងយ៉ាង អេបើថានាងមិនអត់ចិត្តទេចាំឲ្យខាងនេះដាក់ឲ្យចាំឲ្យខ្ញុំដាក់ទី2ចាំឲ្យនោះដាក់ទី3 ឲ្យដាក់ច្រើនពេកទៅចិត្តរយអើយគាត់អញ្ចឹងបាននិយាយមិនបាទលើសុំទៀតដៃខាងខាងមួយដើម្បីបានសមត្ថភាព នាងឯនឹងលោកហ្នឹងគឺថាចាំខ្ញុំតាំងពីអ្នកហ្នឹងបាទកាត់ពិន្ទុហ្នឹងយកទៅជូនល្ងាចហ្នឹងបាទចាប៉ិនគ្រាន់ថាចំពោះណែបេក្ខជនបេក្ខនារីផ្សេងផ្សេងទៀតហ្នឹងឥឡូវហ្នឹងអំបញ្ញមិញហ្នឹងគ្រាន់តែប្រកាសពិន្ទុរូបរាងទេប៉ុន្តែនៅសមត្ថភាពសមត្ថភាពចាមិនទាន់មានចាឥឡូវនេះគឺកម្មវិធីរបស់យើងខ្ញុំនឹងអំបញ្ញមិញហ្នឹងគណៈកម្មការគាត់បានដាក់ពិន្ទុទៅលើរូបសម្រស់ប៉ុន្តែនៅពេលនេះចង់ដឹងថាតើបេក្ខជនបេក្ខនារីនឹងមានទឹកដមសម្លេងក៏ដូចជាមានសមត្ថភាពនិយាយពីរឿងសមត្ថភាពបាទចាឥឡូវនេះសូមអញ្ជើញបេក្ខជនទី1គឺលោករ៉ូសាសូមអញ្ជើញពាក់ផ្លាកលេខ1បាទចាលោកតែអរគុណទឹកចិត្តសូមអញ្ជើញយើងចាលោកមានសមត្ថភាពអីសូមអញ្ជើញសមត្ថភាពចាសមត្ថភាពទេពកោសលអីមានអីចេះអីជួយណាខ្ញុំទៅច្បាស់ខ្ញុំហាអាយ៉ៃអាយ៉ៃជើញចិត្តលោកមកសេរីចង់ចេះអាយ៉ៃក៏បានលោកអីក៏បានបុរាណបានមហោរីក៏បានចូលរូបក៏បានចង់ចងកក៏បានណាកុំអីចងកអានឹងអត់សមត្ថភាពឬចងកចាឥឡូវសូមជើញឲ្យយូរខ្ញុំគាត់តែបញ្ចេញសមត្ថភាពជូនគណៈកម្មការព្រមទាំងលោកពិធីករបាទកាលីចាដើម្បីឲ្យខ្ញុំចាចូលអានេះសមត្ថភាពនេះចេះអាយ៉ៃទេចេះអត់អាយ៉ៃទេចេះហ៎ចេះមួយអីសុកសុកបាទលើលើចុងឈើដូចគ្នាពុំមកទេអើចាស់ចេះអើចឹងចាស់នេះជួយអីណុលណុលអនេះកដោអានេះជួយអី ផាសួរមែនទេអូស្រោមផាតអត់ទេសួរពេកស្រោមផាតអានេះនៅខាងអង្គការអេតបើស្មុកក៏ដាក់ស្រោមដែរឥឡូវចេញបាលអាយ៉ៃក៏មិនបោសូមលើកដៃឡើងគោរពឆ្អឹងគោស្ងោសុបនិងគុលសក្រីសូមលើកដៃឡើងគោរពឆ្អឹងគោស្ងោសុបគុលសក្រីចំណែកខ្មងគោនិងខ្មងកបីទុកឲ្យតាយាយអង្គៀមថ្ងៃសិនទុកឲ្យតាយាយបាទអរគុណអរគុណសូមសូមជួយរកទីកន្លែងបាទសូមអរគុណបាទសូមជួយសូមជួយរកទីកន្លែងចាទៅទៀតជាប់ហើយឡានមកដល់តែយាខ្មងគោខ្មងកបីទុកឲ្យតាយាយគៀមថ្ងៃសិលអរគុណបាទអរសូមប្រកាសបន្តបាទឃើញថាសមត្ថភាពរ៉ូសាពាក់ផ្លាកលេខ1គឺថាឃើញថាសមត្ថភាពពេញខ្លួនហ្មងពីព្រោះក្មេងវ័យហើយបញ្ញានៅវ័យឆ្លាតលើកដៃឡើងគោរពឆ្អឹងគោស្ងោសុកអង្គលខីចំណែកឆ្អឹងគោអង្បីទុកឲ្យតាយាយគៀមថ្ងៃសិលជាតិក្រោយនៅរស់ហ្នឹងបាទទេនិយាយវាថាអ្នកណាដែលអង្គុយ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 គេភាសាគ្នាគេទេចាំគេឲ្យបន្ទុកចានេះសូមជើញទេសូមសម្លេងស្វាគមន៍ចំពោះបេក្ខនារីទី1សូមជើញណយវាសនាទេវីចេញមកផងដកកមិនយែមិនចាមកពីកោះងនារីបញ្ញពិតអីឈ្មោះដូចទូងដកកនឹងដោយសារគាត់ធ្លាប់ធ្វើអាតចាតួតួឯងតួអាតញ៉ាំឈៀនឈៀនបាត់នេះបាត់អីបាត់អីប្រាក់ភ្លេងចាណាសង្សារខ្ញុំអូបាទសូមជើញភ្លេងចាប់បាត់សាក់ពីម៉ោងទៀត អូ ឡានពេទ្យណែសុំទុសុំសុំទុសុំទុណែណែត្រូវការឡានពេទ្យឬក៏ត្រូវការព្រេងកាឡាចាចាឡាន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 ពេទ្យស្អីញ៉ាំ ក្មេងយ៉ាងម៉េចទៅគេចាស់ប៉ុណ្្នឹងក្លែងគេលេងរំវងទៅជាងបាត់អីស្អី អូយគណៈកម្មការនេះអាក្រក់មើលណានិយាយដូចឈួត អូ ហើយចេះជើញជើញទៅអង្គុយចាចាបញ្ចេញប៉ុណ្ណឹងបានហើយចាសូមជើញចាជើញជួនណាចាសូមជើញលេងចាំកាច់ខ្ញុំ តាមសំឡេងមិញបានធ្វើអាបទេបានត្រូវ ចាបើគាត់តួអាប អើជាអសរបន្តទៅទៀតបាទ បន្តទៅទៀតសូមអញ្ជើញបេក្ខជនទី2 បុផា បុផាអើសូមជើញ ជីងចក់ខំលើជញ្ជាំង ជីងចក់ខំលើជញ្ជាំងអូ ជីងចក់ពាក្យលើគ្នាជញ្ជាំងណា ខំលើជញ្ជាំងជីងចក់ខំលើជញ្ជាំងឆ្មាស៊ីតែអាំងឆ្កែលោតមកខាងខោ អរគុណបាទបាទអរគុណ ចាសូមជើញអង្គុយចានេះមិនមែនចម្រៀងធម្មតាចម្រៀងចិត្តដាច់ចោល អានេះមកប្រឡងអានេះមកប្រឡងយកតែលុយនេះនេះ សូមជើញបេក្ខនារីទី2សូមជើញចា អរបាទអរគុណ ដល់របៀបគេអ្នកចេញមើងម៉ាត់ ចេញ ហើយមានស្អីលេខមួយមកញ៉ែ លេងបាច់លេងខ្ញុំបាច់ចែកលុយចាចាំជាម្នាក់ឯងជាបាត់កូនក្មេង បាទសូមជើញ អេអាកមុំពងពងអាកមុំពងពងតដោយបងតលិតអូយអាមិនណែអាមិនណែអូយមុខដូចខែពូបាំងត អូយ ថា លឹងលឹងដូចជាត ឈប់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 ថាឲ្យដល់គណៈកម្មការទាំងពីរទៅ ឬក៏ពិធីកពិធីការនី ណាគេ ទូទៅ អូ ស្រេចហើយ แล้วก็ជាកបាត់អ៊ុយបតាត់មកអ៊ុយអាចជិបអាចជិបត ត្រូវត្រូវថារឿងខ្មៅមួយគណៈកម្មការខ្មៅមួយអត់អីទេ ចិត្តឲ្យវាអត់ទេវាចូលទៀងដាមហើយ មិនណែមិនទៀងដាមទេខ្ញុំមេមេធៀបវាអត់ច្បាស់ទឹកខ្មៅនឹងចិត្តខ្មៅ ទៅចុះក แล้วก็ជាកបាត់អ៊ុយបតាត់មកអ៊ុយតាឡាតាឡាតមក អើមែនវាស្កៅមួយមួយត្រូវហើយសក់សខ្មៅមួយមួយដែរ សូមជើញនាងទៅកាន់ទីកន្លែងចា แล้วก็ជាកបាត់អ៊ុយបតាត់មកអ៊ុយតាសេតាសេតមក អើយដល់ទៀត តែសាច់អញខ្មៅអានោះមកខ្មៅ ហេអានោះស្អីគេ សិលធ្លាប់ ត ចឹងឯង កកគណៈកម្មការខ្មៅ គាត់ស្វែង បាទ សូមសម្លេងជូនដល់បេក្ខជនទី3សូមជើញ វ៉ាន់សំឡក់ យេស៊ូ បាទបាទសូម យេស៊ូ សូមជើញសូមជើញ ណាប់តទៅនេះសូមមកស្ដាប់ព័ត៌មានសង្ខេប ណា អរៀងដែរបាទខ្ញុំធ្លាប់តែគឺ ស្រូវបានគាត់បាយណា អត់អីទេខាងកើត10ហិកតាខាងលិច10ហិកតាបានខាងត្បូងយើង នេះឈប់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 មិនកន្លែងសួរសុខទុក្ខគ្នានោះ អូច្រឡំខ្ញុំភ្លេចខ្ញុំស្មានខ្ញុំស្គាល់គ្នានេះ ចាំចូលទៅវិញចាំសួរសុខទុក្ខហើយចាំចេញសមត្ថភាពសិន បានដល់តទៅនេះសូមជូនចម្រៀងមួយបទឲ្យមានក្រុមចំណងជើងថា មិនស្ងាត់ឈិន ជាងណាជាងកាត់ដល់យកឡាថេតនេះ ពីបទតែបទបាទ ហេ កាខ្មោចពូនៅភ្លឺលើកស្អាត អូត្រង់វិញបន្លាយអីគេថា ចំបើរៀប ហេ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 អូនមួយអាវហំទៅទៅ ខ្ញុំច្រឡំថានៅស្រុក បាទម្ដងហើយម្ដងទៀតនៅដែរទេទៀត ទេសង្ស័យតែបងអូននេះគោរពទៅទៅអត្រាទេថ្ងៃ សមត្ថភាពសមត្ថភាពខាងគោរព បាទសូមជូនបាត់មួយបាទកាន់តែបាត់ចិនក៏ច្រៀងមិនច្បាស់ដែរនោះណា បាទបាទ បាទតែមានបាត់មួយដែលមានក្រុមចំណងជើងថាអាសនាមីបងនេះណាភីមបំពេបាទតែចិនក៏ច្រៀងចិនក៏ច្រៀងណាអូស៊ីណាមីខំកេងទៅស្លាប់លើទីពងទីពេ អើត្រូវឯនេះចិននេះគេច្រៀង ស្នេហ៍ស្នេហ៍អូនទុកក្នុងហាលេទេពេលជាក៏ជានឹងបានពេលគេជប់ទីនេះទីលើទីថ្ងៃ ហាតែទីទៅទីគេ ពេលគេទុកព្រួលរាល់ថ្ងៃលឹមទេចូលលីណៃកាំសុំស៊ីណែស្រីប្រកប ដូចច្បាស់ ស្លាញ់កាំតងកាំនឹងលទីពុកទីណាទីណា មិនលើកស្អីណានេះនោះ ស្រឡាញ់បងទៅបងនឹងលើកពៅថ្នាក់ថ្នមបើតែចិនគាត់ថាអត់ច្បាស់ស្រឡាញ់កាំតងកាំនឹងលទីពុកទីណាទីណា សុំចាប់ប៉ុណ្ណឹង ចាប់ហើយចាប់ដល់ហើយវាគូល ដែរចាច់ជាជាកាច់គេចឹង អត់អីទេវាអត់តន់ដល់លេខ សូមអញ្ជើញបេក្ខជនបន្ត ចាបេក្ខនារីទី3សូមអញ្ជើញ ណាសូមអញ្ជើញ បេក្ខនារីទី3ឈ្មោះក៏បានម៉ែ មកជាមួយម្ដាយនោះ ក៏បានម៉ែ អូទៅឆក់ពេកម៉ែទៅឆក់ពេកងាប់កូននឹងលើនឹងឥឡូវ ក៏បានម៉ែបានមក ច្រៀងច្រៀងតគ្នាអត់ទេ អត់ទេមក ឥឡូវបើសិនណាជាកូននឹងនៅក្មេងអៀនពេកម្ដាយអាចច្រៀងជំនួសបាន បានហ្នឹងហើយ កូនច្រៀងអត់កើតទេហ៎ មកខួបជាងឯងអត់ទាន់ដល់ថ្មិញ ពីរខួបកន្លះហើយចាំចាំម៉ែច្រៀងឥឡូវអ្នកភ្លេងខ្ញុំសុំឲ្យបាត់សំទីម៉ងដើម្បីសម្រាប់ជូនលោកតានិយាយចាស់ចាស់ចាំចាំ អបាត់ដល់មានជ័យហ៎ តែទឹកទឹកអូនទីគេអូនណែកម្លាំងសមត្ថភាពគេអូនកម្លាំង តែព្រះគុណចាំងឆ្លាតឆ្លៀន អីគេ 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 ដល់ឡើងចុះដល់ឡើងវិញហើយឡើងចុះឡើងហើយ អីគេ ឲ្យច្បាំងអូយសង្ស័យ តាមទៅទៀត អាញាតុនខ្ចី តាមសធាទៅបុនសពទេ បងខ្ញុំសម្រាប់ជូនលោកយាយលោកតាចាស់ចាស់ គាត់នៅកុំជូនពិធីករហើយនឹងមេប្រយោគខ្ញុំ ចប់ទៅចប់ទៅ ចប់ហើយ អញលើអាហ្នឹងអត់ចង់បានអ្វីអ្វី ណែទុកទាំងប្រមាណបកគលផ្ដាច់ទាំងអស់ហ្មងទៅ អូសាមកអង្គុយនេះ ឥឡូវយាយខ្នា1ម៉ែត្រប្រមាណ 1ម៉ែត្រ2តាក់ ព្រឺក្បាលខ្ញាក់ យាយបន្តថ្លៃដីរួចនៅ តាថ្លៃហើយក្រកស្បោងប្រវត្តិ ចាំសុំភ្លេងទេ លោកហើយលោកឯងគាត់ថារត់ចេញទៅបាត់ជើងឮតែបាត់ឮហើយទៅហ្មង បងឯងចាំទៅកូនដល់ លោកហើយលោកមិនមិនគាត់ចឹងហើយ នឹងត្រូវឲ្យខាងម៉ែវិញព្រោះកូនឈរសោយរហូត កូនបានបានណា វាចរិតថ្លៃថ្នូរ អញ្ចឹងយើងនឹងឲ្យសើច ទេម្ល៉េះខ្ញុំអាចជួយយកបន្ទុកកូនខ្ញុំចា អត់ទេនាងអរគុណពិតមែនតែកូននឹងអៀនច្រើនកម្លាំងខ្សោយដល់កូនស្រីគាត់មានប្តីទៅត្រូវការដោយថាផ្សំនេះប្រគល់ឲ្យម៉ែទៅអូ អទៀត អូ ណែណែម៉ែមិននឹងដែលឈ្មោះក្អឿនក្អឿនហ្នឹង ហ្នឹងហើយ ចាឥឡូវសូមអញ្ជើញបេក្ខជនទី4សូមអញ្ជើញចាបេក្ខជនទី4គឺ ហូបហូប អូស្មានណា ស្មាត់លេខ អូស្មាត់លេណាឡាកែសាឡាមអាឡៃគុំ អាឡៃគុំអ៊ីស្លាម អាឡានមកនេះឡានសុំច្រៀងមួយបទដែលមានចំណងជើងថាបទរបស់ឡានឯងលេងបាច់លេងដែរកាផ្លាណៅអូបង្កជូនណៅឡៃកាផ្លាណៅអូបង្កជូនណៅឡៃនៅហើយលើដីទឹកចាប់ផ្កាលើដីស្លេះគូចាប់ហើយឡានណៅអូណៅឡៃនៅក្នុងទឹកចាប់ផ្កាលើដីស្លេះគូ អូចុះចុះមួយទៀតហេមួយទៀតតែផ្លែណាអូបងចូលសាថ្មីបែកគុំស្រីបានជិះខ្លួនធំ អូអត់ទេឡាត់ទៀតនេះណាណៅអូបងចូលណៅឡៃក្នុងទឹកលិចចាប់តកៃលើដៃលិនស្លេះគោ ច្រៀងពីមករស់ស៊ីមកគេចា សូមអញ្ជើញបេក្ខនារីទី4សូមអញ្ជើញ ហូបហូប ចេញមកសូមខ្សោយពីនាយហ៎ ទោខ្ញុំអត់ចេះច្រៀងទេចេះតែអាយ៉ៃខ្សាប់ អូសូមអញ្ជើញ អាខ្ញុំអត់ចេះច្រៀងទេចេះតែអាយ៉ៃខ្សាប់ សូមអញ្ជើញ ចាអញ្ចឹងសូមខ្សាប់មួយ អាយ៉ានៅអាលាស់អេនៅណា ចប់ សាប់មែន សាប់មែននេះ សាប់មែន អត់មានណាលឺមួយម៉ាត់ ឯងនេះខំជាងស្ដាប់កៃលោកសកវ៉ាអីណាមិនតិចមិនទួចខ្សឹបលោ អាយ៉ៃខ្សឹបហើយហើយ ហើយវាចឹងមកទៅហត់បន្តទៀត ប្រកាសបន្ត ចាសូមអញ្ជើញអាព្រឿងសូមអញ្ជើញ អាព្រឿងអូអូអានេះសំខាន់មិនដល់បាត់តាំងពីមក អត់ចូលជាបាត់សំណត់ឲ្យស្មែ អត់ទៅ ឥឡូវទៅបាត់វិញដាក់បាត់សម័យដាក់បាត់ហ្វេបសវត្ត អើទៅ អើបាត់បាត់ហ្វេបសវត្តបាត់ជីទូកលេងតាមគង្គគា មកជីទូកលេងតាមគង្គគា អត់ចេះជីទូកហ៎ អាទៅមកចេញមកទៅក៏លេងតាមគង្គគាអាចូលយ៉ាងនំគ្នាចូលเป็นអប្រឹកព្រៃ ណា អញគុំចូលយ៉ាងម៉េច អានេះពេញព្រៃយ៉ាប់ហើយ ចូលពេញព្រៃ នេះចូលពេញ អត់ដល់ទេនិយាយស្មែស្ដាប់ស្មែអត់បានសោះ អើយ ស្មែ វានិយាយ អត់ច្រើនសុំចាប់ ពេលនិយាយច្បាស់អស់ប៉ុណ្្នឹងហើយចប់ហើយ អត់ណាអត់ខ្ញុំចូលឆាប់ចប់ទេ បាទអរគុណ ឥឡូវសូមអញ្ជើញបែកខាងនារីទី5 អ មកមកពេញជួល នៅលើសៀអាយវានោះមានអក្សរសេតិច អត់អី សេតិច ណា បាត់ចម្លែកណា បាត់ចម្លែកណាជើង ជើង មិនភ្លេចទេច្រៀងយកមក ខ្ញុំសូមបាត់ចម្លែកណា អូ នេះណាក្រហមវាឆារកគ្នា អានេះរកឆក់ខ្សែកអី ខ្ញុំហើយខ្ញុំទៅខ្ញុំ អូចាប់បត់នេះសាហាវម្លេះបត់នេះ អូចាប់ហើយ បាទអរគុណ អេអានេះគេហៅបត់ហេកុក ឥឡូវនេះសូមជើញលបងខាងចិនណាអាឡុង អា នេះឡុងពីចិន ចិនអាឡុង ចាំសូចេះសៀងតែចេះតា តែជាតិខាងណាតិច ចេះសៀងទូតាបងតាចេះចេះខ្ញុំចេះបុកសមុទ្រហ្នឹង អាសមុទ្រទេដឹងស្គាល់សមុទ្រទៀតទេ ខ្ញុំចូលចេះបុកសមុទ្រ ដើរទៅទាយមើលក្បួនអីបញ្ចុះមុខអីសោះស្គាល់សមុទ្រទៀត ខ្ញុំទៅចូលចេះសមុទ្រ បាទ មិនពេលទេអាធីមណាកាអង្គពងតាយានណៅ ហើយចូលចូល អាសមុទ្រមែនអាសមុទ្រមែន មិនហ៊ានចូលបត់ជើងទៀតហើយ អាយាមចូលចិត្តពេងមៀងកំលែកកៅកឡំណាំងលាងពេងនំប៉ាឡាយជុំចិត្តអបរិស័កមូមេកៅពេញជាផ្សា អូសัตว์ហ្នឹងក្រែងអ្នកកាន់ឈរកាន់អា ត្រីជាបាត់សមុទ្រដែរ អា អត់មិនថាបាត់សមុទ្រជាងចឹងហ่า អាខែមសមុទ្រអា សមុទ្រអាសមុទ្រសមុទ្រសមុទ្រទេឯងស្មានតែជាបាត់សិនស៊ីសមុទ្រ អាសិនស៊ីសមុទ្រកាន់ថាបុកសិនស៊ីសមុទ្រខ្ញុំចិត្តបាត់សមុទ្រ សមុទ្រអាលើបាត់សមុទ្រទេ ចាប់បាទ អា សូមជើញបែកខាងនារីទី6 លេខ6 វិញកុំខ្លាចចិត្ត នាងបែបខាងដាល់វិញនេះចឹង ឈរអស់ហើយក ុំខ្លាចចិត្តគេសាក់ក្មេងទេ ឆ្អើតហាមីងខ្លៃ ជើង សូមច្រៀងបាត់មួយដៃខ្លួននឹងនៅកំង អូ ចាំមិនរកសោសុំមិនចាក់ទុកបើស្ដាយ អូអ្នកលេងតាភ្លេចបាត់កាយ ជាងនេះជាង សាន់តិច ជាងអត់ភ្លេចបាន សែនស្ដាយចាអើយស្ដាយអើយសែនស្ដាយ ពុតចង់ បិទបិទបិទកាត់កាត់ចូលចូលតាណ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 ា អើយស្ដាយស្ដាយស្ដាយ អូស្ដាយ កត់បន្ទុកនេះ បាទ អរគុណសូមអញ្ជើញទៅកាន់ទីកន្លែងល្អណាស់ សូមអញ្ជើញចូលរត់ ចា អរណាស់ អី អរណាស់ស្មើឆេង គាត់ឲ្យខ្ញុំចូលរត់ អត់ទេ អត់ទេ សូមអញ្ជើញ គាត់ចូលឡើងអង្គុយទៅបានច្រើនមកកូនគឺអញទឹក ឥឡូវសូមអញ្ជើញបាច់ឋានរីទី7សូមអញ្ជើញ លោក អាអ្នកអញក៏ខ្មាស់អីដែរខអស់កពស់ទៅកុំលាក់កពស់ហ្នឹង អស់ហើយបងឈប់អស់ហើយ អូអូពីឃ្លាំងមកវាយហ្នឹងហ្មងចាអូពីឃ្លាំងមកត្រឹមហ្នឹងហ្មង ពួកឆាលីពួកឆាលី សួរក៏លោកបងពុត បើមិនស្វាអត់ក្មេង អត់ទេបងគ្រប់តែគេកាន់ទុកពាក់កណ្ដាល ដាក់ផ្លាអាស៊ាននោះអូរត់តាក់ស៊ីប្រកែ តែបងតាមតា តាក់ស៊ីល្អ អត់ទេមកយូ យើងបត់កាកដាស់កាកបាក់កាកឡង កាកដាស់ក្មួយកាកដាស់កដាស់ក្មួយ អើយអើយកាកបាំងស្បាយចិត្តឡើងម៉ែឲ្យមានប្តី បានហើយ អូ វាវាវាសบายចិត្តត្រង់មានប្តីត្រង់វាអាងគ្រឿងវា ឥឡូវសូមអញ្ជើញដែរ គ្រឿងអី លោកពាក់អាវក្រ អា ហម ងគ្រឿងខោអាវលៀងពាក់ ក្នុង លោកពាក់អាវក្រហមឯនឹងកញ្ញាពាក់អាវលឿងនេះ នឹងពួកអត់លេខ លេខ ខ្ញុំ ពួកអត់ផ្លាស់លេខពួកអត់ផ្លាស់លេខកុំដៃចិត្តកុយយ៉ាងកុយចាប់ បាទចាជំរាបសួរ កុំដៃចិត្តកុយយ៉ាងកុយចាប់ ចាជំរាបសួរ តែចូល គេជំរាបសួរអ្នកមានគុណមុននេះ អូខេអូខេមាន ខ្ញុំអឺអ្នកភ្លេងមានភ្លេងកលាដែរចាំស្អំនេះជំរាបសួរគណៈកម្មការ បាទបាទអរគុណអរគុណ បងអន់រត់តាក់ស៊ីក៏មិនប្រកែកែញណោះបាទ ចាប៉ិនខ្ញុំបានបងយើង បងបាទ ចាបងខ្ញុំសារសពីរចា ចឹងហ៎ ចា ហេបងយកអីថ្ងៃមុនអញឃើញហៀខ្លាញ់ អត់ទេមកពីទេមែនទេមកពីប៊ីស្តុងវាធំយ៉ាប់ហើយ ណែមកពីជាងចាក់ខោ ខំហ្នឹងខំពីជាង ចាខោពីជាង ណាវាខូចក្តាប់ដែរ បែកនេះវាហៀព្រេងទ្រាំម្នាក់ដែរ ចាអត់ទេខ្ញុំអត់ទេទ្របធម្មតា ទ្រាំបកលវាមកស៊ូមកស៊ូ ចាខ្ញុំដាក់2កស៊ូ ចាសូមអញ្ជើញចា ចាចា ចាសុំបាត់តគ្នាបាត់អីក៏បាន អេចង់ចង់និយាយរឿងមួយប្រាប់សិន ចាលោកបងចេះរឿងហ៎ ខ្ញុំប្រឡងនិយាយរឿងមកចារឿងឯង ចាចា និយាយរឿងអូនិយាយប្រាប់នាងឯង ចា រឿងប្តីអាងឹតនេះវាអាយុ68អឺឲ្យប្រពន្ធទៅទិញក្បាលជ្រូកស្រាប់តែប្រពន្ធពួកលបែងស៊ីសងអូយយ៉ាប់ដល់អ្នកលបែងគេអត់ឲ្យលេងទេណាលបែងវាកើតមានចំនួន ហ្នឹងហើយលបែងស៊ីសងគេមកឲ្យលេងទេ ហើយនារីទៀតទៅលេងលបែងតែឲ្យលុយទៅទិញក្បាលជ្រូកកាត់ទៅទិញក្បាលជ្រូកឃើញគេលេងវាលេងវាចាំងឲ្យលីមកវិញដោះស្រាយមនុស្សយើងទទួលច្រកតាមដំណើរមកវិញតែឯងអើយក្បាលជ្រូកដឹងបានអីទេក្បាលជ្រូកហ៎ បានអី តួឡើយសើសរងមកដល់ឯងអើយក្បាលជ្រូកប្តីចេះស្ទាវបេះគូតស្ទាវទៀតភ្លើងជាបែនេះទិញបាជ្រូកឲ្យចិនកោអត់មានលក្ខជាអលេង តែចឹងហ៎ ស្ទាបស្ទាបទៅទៀតដល់ដងបុរាណតែលក្ខជាអត់អត់ចោះអាក្រៅកាហាយអាកន្លែងចាក់កអត់ព្រមកោមកអ ស្អីចេះកន្លែងចាក់កស្អី វាកន្លែងដៅបុរាណតាំងពីជំនាន់អាដីបារាំងហ៎ អូកន្លែងពងកយើងណា ប៉ុន្តែទៅប្រាប់ប្តីលាត់សរុបយើងហ្មង បាទទៅ តែស្ទាបទៅ តែនេះនាងឯងធ្វើបាជ្រូកទៅខ្ញុំឯងឲ្យអ្នកកម្មការមើល អេអត់ទេអត់អញ្ចឹងទេឥឡូវបងឯងបកកាយនិយាយរឿងដល់ពេលខ្ញុំបកកាយច្រៀងឲ្យបងឯងរាំ អឺដល់ដល់ដល់ រាំមែនអត់ រាំយកជាប់ហ្មង ហ្នឹងអត់ ហ្នឹង រាំយកជាប់គេមានលេខជើងអត់លេខ ហ្នឹងហើយ ជើងយកថ្វីដៃមែនតើហ្មង យើងស្ដាំគេអត់ចេញលេខឲ្យ អ្នកលេខដាក់បត់ឯងប្រុសឯងក៏ ស្ដាំចេញឲ្យដែរ ចេញដែរ Hãy subscribe ហើយ អរគុណអរគុណអរគុណ អរគុណណាស់ដែលបានរុកភ្នែក ហើយនឹងខ្ញុំរុកភ្នែក ណែអូនណា ចា អញ្ចឹងយើងរាប់អានគ្នាពេលដែលយើងប្រឡងជាប់អីហើយយើងប្រាប់ឪពុកម្ដាយយើងទាំងសងខាងបើយើងជាហៅថាស្ម័គ្រមេត្រីគ្នាហើយយើងស្អីនឹងដឹងគ្នាកាហ្មងដល់ថ្ងៃតំនេះដល់ម៉ោង6នេះយើងចងមុងយើងចូលមុងយើងបលុតចង្គៀងភ្លឹបយើងរចៃ វាមិនដែរណាផលុតចង្គៀងមិនរចៃមិន រាវយំចៃដេកទេ ណាឥឡូវចេះសូមអញ្ជើញទៅកម្មទីកន្លែងតាំងពីអ្នកជាប់ហើយប៉ុន្តែទៅខាងព្រៃសឯង ចាំទៅ បាទពីអ្នកអត់មានលេខ បាទនៅក្នុងគេឲ្យបន្ទុនៅក្នុងផ្ទះម៉ាល់វែងតំធ្វើថ្មី លុយធីបនៅហ្នឹងអូ គេដាក់អាំងប៉ាវនេះ អាំងប៉ាវដែរ គេដាក់អាំងប៉ាវខ្មោចឲ្យ តូចផុត8ខែមកទាលុយគេអស់ ពី3ខែទៅ6ខែបានគេកោះហាវម្ដងណា ចឹងធ្វើយើងមានកម្លាំងណា ចេញសត្វដេកាដេកាកោះហាវបានយើងទៅបានមិនងាយណាកោះហាវ គេខ្លាចយើងគ្រោះថ្នាក់គេដាក់សត្វជីវៈទៀត ឥឡូវចេះយើងខ្ញុំទាំងពីរអ្នកដែលជាពិធីករនិងពិធីការនេះគឺគ្មានលទ្ធភាពនឹងដាក់បន្ទុកឲ្យអ្នកទាំងអស់គ្នាប្រុសសិតតែសមត្ថភាពនឹងដល់ហើយបើចាំមានតែគណៈកម្មការទាំង3រូបទេ គណៈកម្មការមេប្រយោគទាំង3រូបដែលមានគេហៅថាកតិយុត្តិធម៌គឺថាថ្លឹងថ្លែងមើលក្នុងសមត្ថភាពបេក្ខជនបេក្ខនារីដែលបានចូលរួមនឹងអ្នកណាដែលមានទេពកោសល្យខ្ពស់អ្នកណាដែលមានសម្រស់ស្អាតអ្នកណាដែលមានទឹកដមអ្នកណាដែលរាំធ្វើឲ្យដកចិត្តដឹកអារម្មណ៍ជាងគេបាទ បាទសូមទៀតដៃស្រាប់បាទ គាត់សង្ឃឹមហើយសង្ឃឹមថាសាកសមតែ3នេះដាក់បន្ទុកមកអា នេះ ក្រោយការប្រកាសលទ្ធផលប្រឡងពីវគ្គរួចមកយើងអាចរកឃើញស្រីស្អាតប្រុសស្អាតដែលជាប់ចំណាត់ថ្នាក់លេខ1និងលេខ2បាទសម្រាប់ឆ្នាំ2006មានដូចតទៅ ត្រៀមត្រៀមគាត់អង្គុយត្រៀមចាំស្ដាប់ ប្រុសស្អាតដែលពាក់ផ្លាប់លេខ2បូកសរុបពិន្ទុលើការប្រឡងរូបសម្បត្តិនិងសមត្ថភាពបាន89 50ពិន្ទុ89ស្រីស្អាតស្រីឈរអ្នកថាអ្នកជាប់ឈរមកមកស្រីស្អាតដែលពាក់ផ្លាកលេខ1បូកសរុបពិន្ទុលើការប្រឡងរូបសម្បត្តិនិងសមត្ថភាពបាន91ពិន្ទុប្រុសស្អាតដែលពាក់ផ្លាកលេខ3បូកសរុបលើការប្រឡងរូបសម្បត្តិនិងសមត្ថភាព97ពិន្ទុបាទជាបន្តស្រីស្អាតដែលពាក់ផ្លាកលេខ3ហីមិនទាន់ប្រកាសមកមិនដឹងមកមុនដូចដឹងដែរ ដឹងតែជាប់ហើយស្រី ស្រីស្អាតដែលពាក់ផ្លាកលេខ3បូកសរុបពិន្ទុលើការប្រឡងរូបសម្បត្តិនិងសមត្ថភាពបាន92 50 50ពិន្ទុ បាទបាទអរគុណក៏ប៉ុន្តែថា ឥឡូវនេះគឺលេខ1និងលេខ2 បាទ ហើយសូមចម្លាញ់យក លេខ1និងលេខ2ខាងផ្នែកបរោះមួយស្រីមួយ បរោះមួយស្រីមួយ បាទ តែក្នុងនាមខ្ញុំពិធីករក៏ថ្លែងការកោតសរសើរចំពោះគណៈមេប្រយោគទាំង3 បាទ ដែលបានជ្រើសរើសចម្រាញ់គឺថាដោយភាពសុក្រិតជាទីបំផុតអ្នកដែលនៅខាងនេះពាក់ផ្លាកលេខ2ផ្នែកបរោះឈ្មោះបុប្ផាបុប្ផាហ្នឹងគឺថាមើលទៅរៀងរើនឹងកម្ពស់ហ្នឹងវាសំអ្នកអឺរ៉ុបហ្មងហ្នឹងមិនខុសទេរីឯនារីលេខ1លេខ1គឺថាសំទទួលបានជ័យលាភីមែនដោយសារនាងមានមុខអញញឹមទៅគឺជ្រួញទាំងអស់មកមុខបាទ មិនងាយអូនដូន មិនងាយរកបានទេទុកនៅអឺរ៉ុបក៏មិនងាយជ្រួញយ៉ាងដែរហើយយើងមើលកពួនជើងទៅឃើញវាវឃើញតសៃ បាទ នឹងសំណុកបញ្ជាក់ប្រាប់គេឯមួយទៀតពាក់ផ្លាកលេខ3គឺលោក ខាងផ្នែកបរោះ ខាងផ្នែកបរោះគឺថាយើងដើរទៅគឺថាយើងសម្គាល់ត្រង់ថាមនុស្សនឹងមានលក្ខណៈមួយពិសេស បាទ គឺត្រង់ថាក្តាររៀបដើរទៅលើកដាក់លើកដាក់គួរឲ្យយើងស្រួលចំណាំហ្មង បាទតែខ្ញុំឲ្យ រីឯស្រីស្អាតពាក់លេខ3ដែរនៅខាងនោះហ្នឹងគឺថានាងមានសម្រស់ស្អាតសុភាពរៀបសារនិយាយក៏មិនសូវស្ដាប់តែជាកកទៀតអើក៏ខ្លាំងអ្នកណាជេរថាម៉េចក៏មិនតហើយកនឹងអ្នកណាបានធ្វើកូនប្រសានឹងមិនចេះនិយាយដើម បាទបាទ ហើយមានប្តីទៅអធនទៀតមនុស្សកមនុស្សខ្លាំងអញ្ចឹងប្តីធ្វើមិនដែរអធនដឹងតែលាន់មាត់អេអេអេអញ្ចឹងបាទគឺថាបាទជាយើងខ្ញុំជ្រើសរើសឲ្យជួបជាមួយលេខ3លេខ3ដូចគ្នាព្រោះថាតាមការពិនិត្យទៅលើកាយសម្បទាការដំណើរដូចគ្នាចាដូចគ្នាហើយទៀតក្នុងចំណោមពេកភាពទាំងពួតហ្នឹងយើងខ្ញុំសូមចម្រាញ់ចម្រាញ់ឲ្យដាក់ពួតទៀតបាទពួតឲ្យមូលមូលឲ្យកិនកិនហើយទៀតជំរុះយកបរោះមួយនារីមួយដើម្បីបញ្ជូនទៅប្រឡងយកជ័យលាភីជាមួយនឹងនៅសហរដ្ឋអាមេរិកលើពិភពលោកបាទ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 ក្នុងនាមខ្ញុំបាទជាពិធីករសូមថ្លែងអំណរអគុណហើយពេលនេះយើងត្រូវការជំរុះយកតែបេក្ខភាពបរោះមួយនារីមួយអញ្ចឹងសូមអធិស្ឋានខ្ញុំបាទសូមប្រគល់អដែងគេហៅថាសំណួរទៅជូនលោកមេពិធីបាទប្រគល់លទ្ធភាពដល់ខ្ញុំបាទទាំង3នាក់អរគុណជួនបាទបាទអរគុណណាស់គឺថាដើម្បីជ្រើសរើសរកអ្នកមានសមត្ថភាពមិញយើងឃើញហើយណាអំបីមិញគឺថាតាំងពីរំតាំងពីច្រៀងកាយវិការរូបចរិយាសម្បត្តិអីគឺថាយើងមានអស់ហើយក៏ប៉ុន្តែគេហៅថានៅបញ្ញាអញ្ចឹងយើងដាក់ជាសំណួរដល់សំណួរចម្លើយដាក់សំណួរចាសូមផ្ដល់សំណួរដូចតទៅយ៉ាចាពេលដែលអ្នកប្រឡងជាប់ជាប្រុសស្អាតស្រីស្អាតហើយបានអញ្ជើញទៅសហរដ្ឋអាមេរិកបើបានលុយច្រើនតើអ្នកយកលុយទៅធ្វើអីសូមអញ្ជើញលោកបុប្ផាបាទហើយនឹងនាងកញ្ញាណយវាសនាទេវីបាទខ្ញុំជឿឲ្យមកគណៈកម្មការបាទសូមអញ្ជើញបានលុយមកខ្ញុំយកទិញឡានចកានេះស្គូតស្ដាំទិញជាងពេជ្រទិញសូមអនាម័យទិញសូមអនាម័យគេការពារអីអត់អីតែសិនទេការនេះស្គូតកដានឹងបានប៉ុនណាហ្នឹងហើយទៅខ្ញុំយកទិញស្រីទៀតអូមុខអញ្ចឹងសោះស្ដាប់ស្រីណាហើយទិញខ្ញុំទិញម៉ូតូបាទម៉ូតូបោះទិញស្រីអូអស់នៅអស់ហើយហើយព្រោះធៀមអាម៉ូតូហោះហើយធៀមអាហុងដាសកានេះហ្នឹងសគូទេបាទបាទសគូវាហោះហើយបាទបាទមានកាយវាសគូនឹងទៅឡានទៅវិញបាទគោលបំណងរបស់គេល្អយ៉ាងណាអស់នៅអស់ហើយបាទសូមជឿកញ្ញាខ្ញុំរាល់ថ្ងៃហ្នឹងអត់មានស្អីទាំងអស់ខ្ញុំទិញឡាន3ទិញម៉ូតូអាសាំយ៉ាំហោះសាំយ៉ាំ2បាទទិញកណូតទិញវិឡាដែរវិឡាចូលបាចូលហាងទិញវិឡាផ្ទះអូដីធ្លីឲ្យច្រើនអូបំណងហ្នឹងហ៎ចាអត់មានចង់ទៅអត់ស្បែកមុខបាទអរគុណអត់មានចិត្តចង់ទិញកន្លែងមួងមុងអាបែងមុងឬក៏ចែកដីអីចឹងទៅបាច់ទេអត់ទេបាទអរគុណសូមជើញសម្រាប់សូមជើញទៅបេក្ខជនបេក្ខនារីទាំងពីរបាទបាទវ៉ាន់សំឡក់វ៉ាន់សំឡក់កញ្ញាក៏បានម៉េចបាទតែបានមកកដាទីមកចាកោបានម៉េចកោបានម៉េចកេះបានមកបាទលោកដាក់សំណួរមកថាប្រសិនណាបើជាខ្ញុំបានមានវាសនាទៅអាមេរិកចាមានលុយកាក់ប្រាក់កាសបានមកច្រើននឹងខ្ញុំបាទនឹងបាទដាក់ចូលទៅមួយផ្នែកនឹងទៅខាងកាក់ក្បាត់ក្រហមនឹងទៅបាទបាទមួយផ្នែកនឹងទៀតមកខ្ញុំបាទនឹងណោះបង្កើតជាសមាគមសហគមន៍នឹងទៅជួយឧបត្ថម្ភជនពិការមេម៉ាយកំព្រាឬក៏មុំទុរគតបាទយ៉ាងទៀតនឹងសល់នឹងប្រមាណទៀតនឹងខ្ញុំសាងអគារសិក្សាដូចជាសាលារៀនសម្រាប់ដូចថាសិស្សានុសិស្សឲ្យបំពេញអក្សរសិល្បសាស្ត្របាទហើយនឹងអគារព្យាបាលដូចជាមន្ទីរពេទ្យបាទហើយសល់ប្រមាណទៀតខ្ញុំសាងសង់ព្រះវិហារដែលជារមណីយដ្ឋានសាសនាសាសនាយើងបាទបាទបាទអរគុណប៉ុណ្ណឹងបាទអរគុណចាស់លើបេក្ខនារីតែសម័យឆ្លើយជំនួសអូនិយាយមិនចេញខ្ញុំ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 សូមជំរាបបាទសូមឲ្យបញ្ចូលសម្លេងឲ្យអ្នកកាយវិការធ្វើកាយវិការបាទណែខ្ញុំដឹង ដឹងថាពាក្យសម្ដីកូនខ្ញុំនិយាយយ៉ាងម៉េចចាកូនខ្ញុំបំណងរបស់វាបើវាបានលុយសូមឲ្យកូនធ្វើកាយវិការកូនគាត់អាចធ្វើកាយវិការប្រាក់ម៉ែបើបានលុយច្រើនចឹងមកគឺដើរទៅជូនចាស់ចាស់ណាដែលគាត់ឃើញធ្វើបាញចេះមិនបាចចោលមែនទេជូនចាស់ចាស់ជូនចាស់ចាស់ណែដែលគាត់ក្រខ្សត់អីគាត់អត់មានម៉ែមានឪមានបងប្អូនអីគាត់យកលុយទៅជួយចាំទៀតជួយកត់សាលាក្នុងវត្តពុទ្ធសាសនាមិនថាអញ្ចឹងអីកូនតែកូនខ្ញុំងក់ក្បាលហើយហើយម្យ៉ាងទៀតជួយដល់កុមារកំព្រាបាទពិការចាជនពិការហើយម្យ៉ាងទៀតអាចជួយធ្វើបុណ្យធ្វើទាននៅខែមន់សន្និដីបាទឥឡូវចេះចុះខ្ញុំសូមជម្រាបក្នុងការចម្លើយអំបិលមាញ់បេក្ខជនទាំង4រូបដែលបានត្រៀមចម្រាញ់ហើយក្នុងសំណួរលោកគណៈមេប្រយោគបានសួរថាបើសិនជាមានអ្នកទាំង4មានភ័ព្វវាសនាបានជាប់ជ័យលាភីបានអញ្ជើញទៅស្រុកអាមេរិកសហរដ្ឋអាមេរិកដែលជាទ្វីបមួយនៅឆ្ងាយពីយើងឆ្លងសមុទ្រប៉ាស៊ីហ្វិកអាត្លង់តិកតែដល់នោះមានលុយកាក់បានលុយកាក់ជាលុយដុល្លារច្រើនអ្នក2នាក់ដែលពាក់ផ្លាកលេខ2និងលេខ1បានឆ្លើយថាបើបានលុយច្រើនទិញឡានទិញផ្ទះច្រើនទិញម៉ូតូហើយក្មួយប្រុសនេះបានទិញឡានទិញតាំងពីគ្រឿងការពារអនាម័យឡើងទិញស្រីទិញស្រីទៅទៀតឃើញថាចម្លើយនេះបើយើងពិភាក្សាទៅលើខ្លឹមសារនិងអដែងគេថាចិត្តសន្តានរបស់មនុស្សតើមានមនោសញ្ចេតនាដែលជួយសង្គ្រោះអ្នកដទៃគឺថាគិតតែប្រយោជន៍ផ្ទាល់ខ្លួនតែម្ដងហើយចំពោះសំណួរក្មួយស្រីមួយពាក់លេខ3ដែលនៅក្មេងខ្ចីម្ដាយមកអងនោះគ្នាអៀនច្រើនបានឆ្លើយថាបើបានលុយសុខចិត្តជូនលុយហ្នឹងទៅចាស់ទូរគុណជួយកុមារកំព្រាកសាងជួយកសាងព្រះវិហារកសាងវត្តដូចណែប្អូនប្រុសតែ3ដែរ3មិញហ្នឹងក៏ថាជួយកសាងតាំងពីមន្ទីរពេទ្យហើយជួយជំនួយទៅដល់កាកបាទក្រហមដែលជួយគ្រប់ពេលវេលាចំពោះអ្នកដែលមានគ្រោះថ្នាក់ជាបន្ទាន់ដូចជាខ្យល់ព្យុះភ្លើងឆេះផ្ទះហើយហ្នឹងគឺថាជួយចំពោះជីវិតអ្នកដទៃអត្ថប្រយោជន៍អប្រយោជន៍ចំពោះអ្នកដទៃណាដែលរងការលំបាកវេទនាគឺថាមានទស្សនៈមានឧត្តមគតិល្អណាស់យើងខ្ញុំជាពិធីករនេះគឺថាក៏មានចិត្តឯកភាពចំពោះលោកមេប្រយោគទាំង3រូបដែលបានផ្ដល់ពិន្ទុទៅដល់អ្នកដែលទទួលជ័យលាភីលេខ1សម្លក់បាទវ៉ាន់សម្លក់ឥឡូវហ្នឹងវ៉ាន់សម្លក់បានមែនបានជួយបាទហើយបានមែនបាទក៏បានមែនកេះបានមកសូមជួយម្ដាយមកផងបាទហើយសូមជម្រាបដល់បេក្ខជនបេក្ខនារីរបស់យើងដែលពុំបានជាប់លេខនេះគឺថាសូមកុំមកអន់សពុនចិត្តអីកុំអប៉ុន្តែនាងម្ដាយបើកាលណាកូនបានឡើងកប៉ាល់ហោះជើងនឹងប្រយ័ត្នវាខ្ទាស់ចដាកប៉ាល់ហោះដួលកប៉ាល់ហោះមើលដឹកដៃឲ្យស្រួលបួលបាទបាទច្រើននេះបើសិនទៅថាគេពួកពីខែពីការបាក់ជើងមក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 ច្រៀងចត់អីមកណាឡានណាឲ្យយើងមកកាច់ចេញពីត្រួយមកហើយពីការមកប្រឡងជប់លេងមួយបានទៅហើយដល់ចិត្តមែនប្រែណាអាចិត្តចូលចិត្តតែបែរសក់សក់គូជប់លេងមួយដល់ចាំតែរៀបឆ្នាំសក់ឲ្យសសិនចាំមកប្រឡងខ្ញុំអើមិនតាំងមុខចឹងសលេខ1ណែនេះបាទដឹងថាហុកចឹងម៉ែមកប្រឡងជាប់លេខ1អូយពីម្សិលមិញទៅពេទ្យទៅចាច់មិញចោលបាត់អើមែនណាមិនដឹងអាសាច់ជ្រាវជ្រួញហើយជាប់លេខចឹងណាអញទៅត្រាំតកសិនណាចាំមកប្រឡងលាន់ធ្វើសើយអស់លេខដឹងថាមកប្រឡងជាប់លេខ1មុខចូលទៅចូលចឹងណាម្លេះសំលោកគូទៅឲ្យគេឈ្មោះតិចមកខ្ញុំ វាមិនសក់ជាប់សោះរឿងអីបានជាប់ម៉ែញឹមមកឆ្ញាច់កាយការទៀតចាបើអញ្ចឹងសម្រាប់ថាកម្មវិធីរបស់យើងខ្ញុំហ្នឹងគឺថាដល់ទីបញ្ចប់ទៅហើយក៏សូមអរគុណដល់បេក្ខជនបេក្ខនារីព្រមទាំងលោកគណៈកម្មការបាទអរគុណតា សូមអរគុណដល់ទស្សនិកជនទាំងអស់ឥឡូវនេះកម្មវិធីរបស់យើងខ្ញុំបានចូលដល់ទីបញ្ចប់ហើយដែរតែមុននឹងបញ្ចប់ចាក៏សូមថ្លែងអំណរគុណដល់បងប្អូនទស្សនិកជនជាពិសេសអរគុណដល់បេក្ខជនបេក្ខនារីចាអ្នកជាប់នេះគឺឃើញហើយប៉ុន្តែមុននឹងទទួលនៅជ័យលាភីក៏សូមអនុញ្ញាតរំសប្បាយជាលើកចុងក្រោយជូនពរដល់បងប្អូនសូមឲ្យមានសុខភាពល្អជួបគ្នានៅពេលក្រោយៗទៀត អរយើងចាញ់ទៅរត់ទៅចាំរត់ អោមីយកៀបចៃអើយចាចៃមកលេងរង លេងរងវង អោមីយកៀបចៃអើយចាចៃមកលេងរងរកក្រមមានចងអើយរងវងរៀងសង្ហាអើយរងវងរៀងសង្ហាអោមីយកៀបចៃអើយចាចៃមកលេងរំបាយអោមីយកៀបចៃចាចៃមកលេងរំបាយរករំសង្ហា ជួបដល់សាមុំមកឯងចាអូយគេថាអីចាដាលាក់មិនចាបីចាបី4 5កាយ៉ាងជួបមកឯងចិត្តណាស់បានបានបានចិត្តបានបានអូយតែមានវាសនាបានទៅឲ្យបានទៅកាន់ មើលមើលអុយអ្នកអុយ តែហើយក៏ដល់ដែរជាប់រត់ យកៀប